បើដឹកបួសលោកស្រួលអញ្ចឹងដេញប្តីឲ្យទៅបួសទាំងអស់គ្នាទៅឲ្យទៅស្រួលនៅវត្តទាំងអស់គ្នាទៅនេះចំណែនលោកនោះចំណែនសពគ្រប់បែបយ៉ាងអារឿងចំណែនលោកនោះមិនមែនមនុស្សទេញោមតាំងកែបក៏ចេះចំណែនលោកដែរហើយញាតិញោមចង់ស្ដាប់រឿងកែបចំណែនលោកមុននឹងចូលដល់ផ្លូវកម្មវិធីបន់យើងយើងនិទានរឿងខ្លះដើម្បីឲ្យមនុស្សដាក់ប្រកាយចំណែនលោកនោះពិចារណាបន្តិចលើក្រោយកុំឲ្យចំណែនអង្កែបហ្នឹងវានៅស្រះមួយស្រះហ្នឹងនៅក្នុងវត្តធម្មតាវត្តវាមានស្រះញោមស្រះទឹកហ៎មានដងណាមានស្រះទឹកដល់ទៅពេលហើយគេឡើងពីទឹកមកទុំនឹងស្លឹកឈូកដល់ទៅទុំនឹងស្លឹកឈូកគេឃើញលោកឃ្លុំចពោះគេថាចំលោកអស់ហ្នឹងធ្វើអីអីចេះគេឃើញលោកឃ្លុំចពោះអញ្ចឹងទៅបានប្រហែល1ម៉ោងលោកដើរមកវិញដើរមកវិញបានបាយអង្កែបគេគិតថាចំលោកនេះអត់មានធ្វើការងារអីសោះវិញគាត់ដល់ម៉ោងឃ្លុំចពោះកាន់តែបាតមួយប្រហែល1ម៉ោងកន្លះម៉ោងមកវិញបានបាយហើយពេញបាតអង្កែបនឹងថាអូអញចង់កើតជាលោកអង្កែបគេថាកើតជាលោកស្រួលមិនបាច់ធ្វើស្រែស្អីទេដល់ម៉ោងគេថាម៉ោង8តែងខ្លួនម៉ោង9ពោះធំអាហ្នឹងណាគេញោមប្រសងអាត្មាថាមិនមែនប្រសងទេគឺលោកលោកញោមលោកឲ្យប្រសងតែមួយអឺដល់ទៅពេលលោកឆាន់ហើយចាក់បាយចាក់ទៅមន់វាមកស៊ីដល់ដងកែគេគិតចំអញថាលោកលយតាមពិតលោកអន់ជាងមន់ទៀតមន់វាអត់មានដើរតបិនបែកញើសអីបន្តិចទេលែងចាំតសល់ពីលោកនឹងកែបអត់អឺលោកអន់ជាងមន់ទៀតញោមលឺយាយព្រំហ្នឹងហើយអង្កែបគេថាចំឯងគិតថាលោកក្រាន់បើតាមពិតលោកចេះដើរហត់បានបាយមកហ្មងបានបាយហត់ដល់ទៅពេលមន់នេះអត់មានធ្វើអីសោះលែងចាំសល់ជាងពីលោកមកអូឯថាលោកក្រាន់បើលោកអន់ជាងមន់ទៀតអូអញ្ចឹងអញចង់កើតជាមន់អង្កែបគេថាអញចង់កើតជាមន់ដល់ល្មន់នឹងវាកំពុងចាក់បាយស្រាប់តែឆ្កែពីណាមកដេញខាំមន់មន់នឹងរត់ប្រផិតប្រភីងតដើមមន់តដើមបាយពីមន់ណាដល់អញ្ចឹងកែបនឹងគិតចំឯងថាមន់នឹងអស់ចាមន់អន់ជាងឆ្កែទៀតអូអញ្ចឹងអញកោជាឆ្កែអញនៅចង់កោជាឆ្កែដល់ទៅពេលកោជាឆ្កែសាប់មានបរោះម្នាក់ដើរមកបរោះម្នាក់ដើរមកមានដបងមានអីឆ្កែឆ្កែនឹងវិញញញថ្មិញវារកខាន់បរោះនឹងទាញដបងឡើងដាក់ពី3ដបងឆ្កែនោះរត់ជិតងាប់បានកែបគិតទៀតចំឯងថាអាមនុស្សនឹងក្រាន់បើអើឯងថាឆ្កែនឹងក្រាន់បើឥឡូវអន់ជើងអន់ជើងនឹះគេថាណាឥឡូវមកកើតជាមនុស្សវិញអញ្ចឹងដល់ឡកើតជាមនុស្សនឹងកែបគេប្រាថ្នារហូតញោមដល់មកកើតជាមនុស្សមនុស្សនឹងវៃឆ្កែនឹងរត់បាត់ហើយស្រាប់តែដើរអង្គុយនៅមាត់ត្ពាំងដល់ឡានឹងមាត់ត្ពាំងស្រាប់តែអង្គុយអារុយនឹងវាមកពីណាវារោមលើកើតហើទុំក្បែរលកជានោះមនុស្សនឹងគេត្រាំមិនបានគេដើរចេញគេថាអារុយនេះរំខានមែនស្រាប់តែអង្កែបគេគិតថាចំឯងថាកើតជាមនុស្សក្រាន់បើមនុស្សនឹងអន់ជាងរុយទៀតចាញ់រុយឃើញទេគ្រាន់តែរុយរោមបន្តិចរត់បាត់អញ្ចឹងអន់ជាងរុយសាប់រុយនឹងវាហើយលិចហើយកើតមកក្បែរមាត់អង្កែបនោះលៀនដាតចាប់រុយចូលក្នុងពោះបាត់បានកែបនឹងគិតថាចំឯងថារុយនឹងអស់ចាតាមពិតអន់ជាងអញកែបទៀត
អញ្ចឹងកែបនឹងគិតថាអើយណាដូចណាវាមិនដូចកំណើតយើងឯងយើងកែបនោះកែបអាម៉េចក៏ដោយឲ្យតែសក់ស្រួលគឺនៅហ្នឹងឯងបាច់ទៅឯណានៅកើតកែបទាល់ថ្ងៃហ្នឹងអត់តន់ជាមនុស្សហងគណញាតិញោមគិតមើលអញ្ចឹងបានថាសេចក្តីប្រាថ្នាហ្នឹងការចំណែនការចង់បានហ្នឹងมันចំពោះតែមនុស្សតាំងកែបក៏វាចំណែនក៏វាចង់បានដូចអ្នកខ្លះដែលចំណែនលោកហ្នឹងណាថាបុះលោកសំណុកបុះលោកស្រួលតែចេះចុះហ្នឹងបើចង់សាកចង់ដឹងទៅមកបុះខ្លួនឯងហើយមនុស្សយើងគ្រប់គ្នាហ្នឹងតែងតែចង់ល្អទាំងអស់ញាតិញោមអ្នកណាក៏ចង់ល្អដែរតែអ្នកមានក៏ចង់ល្អអ្នកក្រក៏ចង់ល្អហ្នឹងឯងអង្គុយបត់កើតពេលនោះបត់កើតពេលនោះយាយហើយពេលកើតសដោកហើយដៃសាពះចុកពេកទម្លាក់ប៉ុន្តែទម្លាក់បើថាជូរមាត់ចុះទៅដីសិនក៏មករបៀបទេងកថោស្លាមកលេងប៉ັງប៉ັງប៉ັງនៅហ្នឹងហើយបុកមិនចេះតិចម៉ែអើយនិយាយនៅតកែវមិននិយាយនៅនេះទេអត់អីទេចង់បត់កើតពេនពេនកើតសដោកសំខាន់ឲ្យតែយើងអង្គុយស្ដាប់បានមិនមែនទាំងស្ដាប់ធัวត្រូវតែបត់ជើងកុំឲ្យបាបមែនទេចុះបើយើងចុកជើងយើងមិនប្រែអញ្ចឹងមែនទេញោមសម្រួលលីយ៉ាងណាឲ្យបានស្ដាប់ទៅស្ដាប់ឲ្យបានហើយបើអ្នកឈឺវិញដេកស្ដាប់ក៏បានដែរដេកស្ដាប់ក៏បានអង្គុយខ្ពស់ជាងលោកក៏បានដែរអាហ្នឹងបើអ្នកឈឺនឹងមានករណីលើកលែងចឹងដែរតែបើមិនឈឺហើយអើយឯងឈឺហើយដេកស្ដាប់អាហ្នឹងងាប់ទៅដឹងឲ្យពោះថ្លាន់ហ្មងញោមអាហ្នឹងប្រយ័ត្នប្រយែងកន្លែងហ្នឹងតែបើមានអាពាធអត់បញ្ហាទេអាហ្នឹងចឹងណាញាតិញោមមានករណីពិសេសចឹងដែរមិនមែនថាឯងឈឺហើយមានមកស្ដាប់ធัวទេស្ដាប់នឹងអង្គុយមិនកើតទេបានតែដេកថាដេកក៏បានដែរញាតិញោមឲ្យតែស្ដាប់បានអាហ្នឹងចឹងទេហើយមនុស្សយើងគ្រប់គ្នាតែងតែចង់ល្អទាំងអស់គ្នាប៉ុន្តែអំពើល្អនោះមិនមែនចេះតែបានទេទោះតែយើងប្រព្រឹត្តធ្វើល្អដោយកាយដោយវាចាដោយចិត្តបុគ្គលដែលប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តអ្នកប្រាជ្ញទាំងឡាយហៅថាពាលពាលហ្នឹងគឺល្ងង់ទុចិន្តតៈចិន្តីគិតអាក្រក់ដោយចិត្តទុភាសតៈភាសីនិយាយអាក្រក់ដោយវាចាទុកដាក់កម្មការីធ្វើការងារអាក្រក់ទាំងអស់គិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់អាហ្នឹងពេលហើយដូចសពថ្ងៃនេះសបោពេលហ្នឹងខ្ញុំគិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់ដឹកនាំអាក្រក់ថែមទៀតញាតិញោមឲ្យគេជឿតាមឲ្យគេយល់តាមអញ្ចឹងបានថាមនុស្សយើងបើចង់ឲ្យខ្លួនល្អហ្នឹងតលខ្លួនឯងប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តឃើញទេសុចិន្តតៈចិន្តីគិតល្អដោយចិត្តសុភាសតៈភាសីនិយាយល្អដោយវាចាសុកដកម្មការីធ្វើល្អដោយកាយទៅទៀតណែល្អក្នុងផ្លូវ3ហ្នឹងអាហ្នឹងគេហៅថាបុគ្គលជាបណ្ឌិតដែរគឺអ្នកចេះអ្នកដឹងអ្នកយល់បុណ្យបាបគុណទោសហើយបើថាគិតអាក្រក់ធ្វើអាក្រក់និយាយអាក្រក់អាហ្នឹងពាលហើយហើយដោយកូនចៅកងយាយម្ចាស់បុណ្យមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យបច្ច័យ4អត់ចម្រើនបជនណាចម្រើនបជនដែរទាំងកងទាំងយាយមានដាពុស្ដា7មេទៀតជូនចំពោះអ្នកមានគុណហើយមានទៀនប្រេងចំណាំព្រះវស្សាប្រគេនប្រសង់គង់នៅក្នុងវត្តម្ដុំនេះហ្នឹងហើយអញ្ចឹងបានថាបុណ្យនេះគឺបុណ្យខែភ្លឺ
បនខែភ្លឺមិនចាំបាច់ដល់ខែភ្លឺបានភ្លឺមែនទេសំខាន់ឲ្យតែម៉ែឪហើយនៅរស់អាហ្នឹងបនខែភ្លឺហើយបើទោះបីជា15កើតពេញបរមីក៏ដោយបើម៉ែឪអត់រស់នៅអាហ្នឹងគេហៅថាបនខែងងឹតអញ្ចឹងបនវាមាន2និយាយដោយសង្ខេបបនខែភ្លឺ1បនខែងងឹត1បនខែភ្លឺគឺធ្វើបនពេលដែលមេត្តាបីតានៅមានជីវិតហើយញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដឹងហើយថាមេត្តាបិតានេះគឺជាអ្នកមានគុណហើយគុណនឹងធ្ងន់កណនីមិនបានទៀតហើយសូមបីតែយើងធ្វើបុណ្យប៉ុណ្ណេះ10 20ដងក៏មិនអាចសងគុណមេត្តាបិតារួចដែរព្រះសម្មាសម្ពុទ្ធព្រះអង្គមិនតន់សម្ដែងថាគុណមេត្តាប្រមាណបិតាប្រមាណអត់និយាយទេគ្រាន់តែអ្នកប្រាជ្ញខ្លះលោកប្រៀបធៀបកាលប្រវត្តិពុស្ដា7មេនោះកាលវស្សាទី7ព្រះអង្គចាំវស្សានៅឋានតាវតឹងនោះកាលព្រះអង្គគង់ចាំវស្សាក្នុងឋានតាវតឹងនឹងគឺគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសំដែងធម៌ប្រោសពុទ្ធមេត្តាមេត្តាព្រះនិយាយពាក្យឲ្យងាយស្ដាប់ថាម៉ែរបស់ព្រះមេត្តាព្រះឬក៏ម្ដាយព្រះនឹងកាលពោពោះព្រះអង្គ10ខែយើងគ្រប់គ្នា9ខែ10ថ្ងៃហើយអ្នកខ្លះកើតគ្រប់ខែគេថាកូនគ្រប់ទឹកស្រុកយើងឥឡូវហ្នឹងកូនណានិយាយមិនស្ដាប់ប្រាប់តាមគេថាកូនគ្រប់ទឹកបានន័យថាវាមិនតាន់គ្រប់10ហើយដល់ទៅពេលព្រះសម្មាសម្ពុទ្ធ10ខែហើយព្រះអង្គគង់ក្នុងផ្ទៃមេត្តាព្រះអង្គអត់មានប៉ោងពោះដូចយើងសពថ្ងៃទេគឺរៀបស្មើធេងណាមេត្តាព្រះពោពោព្រះគឺរៀបស្មើពោះអត់ប៉ោងដូចយើងទេហើយមេត្តាក៏លើកមើលទៅឧតោពោះហ្នឹងឃើញកូនច្បាស់ចេះក៏លើកមើលក្នុងក្បាលពោះហ្នឹងគឺឃើញកូនច្បាស់ចេះនឹងមេត្តាព្រះហើយព្រះអង្គប្រសូតភ្លាមចេះដើរ7ជំហានឆ្ពោះទៅកាន់ទិសឧត្តរបានឧទានវាចាអកោហមៈស្មិលោកាសៈសេថោជេថោអមស្មិលោកាសៈអយមន្តមេជាតនាធិទាននិបណពវោអីចឹងអាត្មាអញជាកំពូលនីលោកជាបុគ្គលប្រសើរជាងគេពិសេសជាងគេក្នុងលោកជាចម្បងជាងគេទាំងអស់ក្នុងលោកចឹងទៅជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញនេះតទៅអាត្មាអញលែងកើតទៀតហើយឃើញទេហើយប្រសូតព្រះមកបានតែ7ថ្ងៃឯងសោយវិលាល័យពាក្យសម្ាញ់ថាស្លាប់ប្រសូតបុត្របានតែ7ថ្ងៃស្លាប់ហើយអ្នកមិនដឹងថាចុះហើយម៉ែព្រះអីអាយុខ្លីម៉េះតាមពិតមេត្តាព្រះពុទ្ធគ្រប់អង្គទាំងអស់ឲ្យតែប្រសូតទូព្រះសម្មាសម្ពុទ្ធហើយ7ថ្ងៃត្រូវតែស្លាប់អញ្ចឹងណាមកអញ្ចឹងសំណួរគេដាក់ទៀតថាយ៉ាងម៉េចបានចាំបាច់ត្រូវតែស្លាប់ចាំបាច់ត្រូវតែស្លាប់ហ្នឹងអាចេះញាតញោមដោយសារតែប្រសិនបើប្រសូតបុត្រហើយ7ថ្ងៃនឹងមិនសោយទីវង្គតមិនស្លាប់បើប្តីទៅដេករួមរស់ជាមួយប្តីនឹងបែកក្បាល7ភាគនេះអស្ចារ្យអញ្ចឹងហើយបើមានកូនទី2កូននឹងកើតមកបែកក្បាល7ចំណាត់ទៀតអញ្ចឹងពុទ្ធនាមព្រះសម្មាសម្ពុទ្ធគ្រប់អង្គឲ្យតែប្រសូតហើយគឺមេត្តាត្រូវតែ7ថ្ងៃស្លាប់អញ្ចឹងតែម្ដងហើយញាតិញោមមិនបាច់សង្ស័យទេឃើញទេហើយស្លាប់ហើយត្រូវតែទៅកាន់ឋានដុសិតទេវតាជាន់ទី4គ្រប់ព្រះទាំងអស់មិនមែនមានតែព្រះសមណគោដមយើងទេគឺគ្រប់ព្រះទាំងអស់អាហ្នឹងអាត្មានិយាយប្រវត្តិពុស្ដា7មេនៅឲ្យញោមស្ដាប់បន្តិច
ជិះវៀងកំឲ្យញាតញោមមិនបានយល់ហើយជិះចេះឲ្យយល់ថាពឹកស្ដាងគេចេះធ្វើតាអញ្ចឹងប៉ុន្តែមិនដឹងរឿងរ៉ាវអាម៉េចនឹងអាត្មាបច្ចៈកលៃនឹងជូនញាតញោមស្ដាប់យកតបុនទៅចុះហើយដល់ឡាពេលវស្សាទី7ព្រះអង្គយាងទៅចាំវស្សានៅឋានតាវតឹងតាមពិតមេដានៅឋានទី4តែព្រះអង្គនៅចាំវស្សាឋានទី2ជាន់ទី2អាម៉េចអញ្ចឹងរួចហើយប្រអិននឹងឯងដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅប្រោះពុទ្ធមេដាហើយក៏ព្រះអិនទៅអរតនីសរិមហាមយាដែលជាមេដាព្រះនឹងឲ្យចុះមកឋានតាវតឹងតាមពិតឋានតោសិតនឹងវាល្អហើយតែវាតូចចង្អៀតដល់ឋានតាវតឹងនេះវាចន់ទី2ទៀបមែនតែវាធំទលាយហើយឋានតាវតឹងនឹងព្រះអង្គគង់ចាំភាសាគង់សំដែងធัวក្រោមដើមបរិឆត្តកព្រឹកហើយក្រោមដើមនឹងមានថ្មម្ដុំថ្មនឹងឈ្មោះថាកម្ពលៈសិលាថ្មនឹងចម្លែកអស្ចារ្យមិនដូចថ្មយើងឋានមនុស្សទេថ្មយើងឋានមនុស្សដល់បើដាក់ហាលថ្ងៃក្តៅចន់ទៅក្តៅជើងហើយរឹងដូចថ្មអដែលហើយថ្មក្នុងឋានតាវតឹងនឹងធំណាស់បដោយ60យោជទៅតឹង50យោជកម្រាស់15យោជហើយក្នុង1យោជមាន16គីឡូញោមឯងគិតមើលហើយថ្មហ្នឹងដូចពូកអេប៉ុងអញ្ចឹងយកជើងចន់ត្រុតដកជើងឡើងស្មើវិញអាដែលហើយទេវតាគាត់ណាស់ស្ដាប់ធัวកាលនោះសម្រាប់ធัว80កោតហើយព្រះអង្គទេសនា3ខែពេលមិន3ខែឋានទេវតាទេ3ខែឋានមនុស្សទេហើយព្រះអង្គសំដែង3ខែហ្នឹងអត់ឆាន់ជាងហាន់ទេអីថាព្រះអង្គឆាន់ហើយឆាន់ដល់ម៉េចបើទេសជាប់រហូតព្រះអង្គនិមិត្តព្រះហ្នឹងមាន2ដល់ម៉ោងត្រូវទៅបិណ្ឌបាតព្រះពុទ្ធនិមិត្តកំពុងសំដែងធัวឲ្យទេវតា80កោតស្ដាប់ព្រះពុទ្ធមែនទេយាងនិមន្តទៅបិណ្ឌបាតហើយបិណ្ឌបាតហ្នឹងមិនបិណ្ឌបាតនៅចម្ពូទ្វីបយើងទេបិណ្ឌបាតនៅឧត្តរកោរៈទ្វីបឬឧត្តរកោរៈទ្វីបទ្វីបហ្នឹងគឺនៅក្រៅពីយើងយើងឯនេះចម្ពូទ្វីបមនុស្សនៅចម្ពូទ្វីបយើងពួរពោះ9ខែ10ថ្ងៃមនុស្សនៅឧត្តរកោរៈទ្វីបពួរពោះតែ7ថ្ងៃឯងកើតកូនហើយហើយកើតហើយអត់មាននៅបាវដោះដូចយើងទេតែកើតហើយដាក់ចោលក្បែរផ្លូវហ្នឹងអ្នកណាដើរជួបទៅយកតែចង្អល់ដៃយលក់មាត់ទៅជក់ម្រាមដៃគេហ្នឹងទៅហោដើរផុតទៅអាអ្នកជួបក្រោយឃើញអញ្ចឹងទៀតទៅយកម្រាមដៃដាក់យលក់មាត់ហ្នឹងទៅជក់ម្រាមដៃគេរស់ប៉ុណ្ណាប៉ុណ្ណីដែរទៅអ្នកប្លាយពិសេសជាងចម្ពូទ្វីបយើងហើយនិយាយឲ្យចំទៅមនុស្សមកផែនដីយើងនេះនិយាយទៅថាតាំងពីអាមេរិកបារាំងកាណាដាអូស្ត្រាលីត្បិតតែចែកថ្ងៃចែកម៉ោងចែកពេលគ្នាមែនប៉ុន្តែគ្មានប្រទេសណាពោពោះ7ថ្ងៃកើតកូនអញ្ចឹងមែនទេញោមអញ្ចឹងសរុបឲ្យខ្លីមកគឺផែនដីយើងទាំងមូលគឺចម្ពូទ្វីបហ្មងព្រោះតែពោពោះ9ខែ10ថ្ងៃហ៎ហើយដល់មនុស្សនៅឧត្តរកោរៈទ្វីបពោពោះតែ7ថ្ងៃឯងកើតកូនហើយហើយព្រះអង្គទៅបិណ្ឌបាតនៅឧត្តរកោរៈទ្វីបបិណ្ឌបាតម៉ោង6ល្ងាចម៉ោង6ល្ងាចហើយទៅឆានអាម៉េចទៅអញ្ចឹងប៉ុន្តែព្រះអង្គទៅបិណ្ឌបាតនៅនោះដល់ពេលព្រះអង្គទៅបិណ្ឌឯនោះគេដាំបាយដាំអីឆ្អិនគេដឹងថាព្រះទៅបិណ្ឌបាតគេដាក់បាតព្រះអង្គដាក់បាយថ្វាយព្រះអង្គហើយប៉ុន្តែព្រះអង្គអត់ឆានហ្នឹងវាហួសម៉ោងអញ្ចឹងព្រះអង្គនិមន្តមកឆាននៅចម្ពូទ្វីបយើងម៉ោង8 9ព្រឹកណែវាចេះទៅវិញញោមបានបាតឯនោះម៉ោងប្រហែល6ល្ងាចដល់មកឆាននៅចម្ពូទ្វីបយើងមកសោយនៅចម្ពូទ្វីបយើងម៉ោង8 9ព្រឹកមិនតាន់ហួសម៉ោងណាបានតែដោយអំណាចរឹតព្រះអង្គឃើញអស្ចារ្យអញ្ចឹងណាញោម
ហើយព្រះអង្គឆាន់ចង្ហាន់សោយចង្ហាន់ហើយក៏ព្រះអង្គសម្ដែងអភិធម្ម7កម្ពីនឹងមានធម្មសង្កណីវិភាំងធាតុកថាបកលបញ្ញត្តិកថាវត្ថុយមកមហាបឋាននឹងសម្ដែងប្រោសព្រះសរីបុត្រចេះចាំមុនគេសាវកដែលចេះចាំព្រះអភិធម្មមុនគេគឺព្រះសរីបុត្រនឹងមកហើយបានព្រះសរីបុត្រនឹងចាំព្រះអភិធម្មនឹងហើយសម្ដែងប្រាប់សាវករបស់លោក500អង្គចេះចាំទាំងអស់គ្នាទៀតហើយបានព្រះអង្គនិមន្តទៅឋានតាវតឹងវិញព្រះអង្គទៅឋានតាវតឹងវិញនិមន្តសម្ដែងធម៌ទៅព្រះពុទ្ធនិមិត្តក៏បានទៅព្រះពុទ្ធមែនទែនចូលសម្ដែងធម៌ដូចយើងឆាចូលរូបចឹងណាញោមហ៎ហើយទេវតា80កោតអត់ដឹងថាព្រះពុទ្ធមែនទេព្រះពុទ្ធនិមិត្តអត់ដឹងរឿងហ្នឹងប៉ុន្តែអ្នកដែលដឹងមានតែមួយទេគឺព្រះអិនព្រះអិនដឹងរឿងសពគ្រប់ព្រោះព្រះអិនសហស្នេហ៍តាំងព្រះអិនមានភ្នែក1000ជ្រាបដឹងរឿងសពគ្រប់មែនថាភ្នែក1000ហ្នឹងភ្នែកមាន1000ភ្នែកទេណាមិនមែនអញ្ចឹងទេភ្នែក1000ក្នុងទីនេះគេចង់និយាយថាបើកលេខទៅណាគឺដឹង1000រឿងឧបមាថាកលេខទៅជើងដឹង1000រឿងកលេខទៅបូងដឹង1000រឿងអញ្ចឹងបានព្រះអិនមានឈ្មោះមួយទៀតថាសហស្នេហ៍តាំងគឺមានភ្នែក1000ហើយព្រះអង្គសម្ដែងអភិធម្មហ្នឹងគឺលើកមុននឹងព្រះអង្គសម្ដែងញាតញោមព្រះអង្គថ្លឹងមិនថ្លឹងដោយអញ្ជើញទេថ្លឹងដោយញៀនព្រះអង្គមុនដំបូងព្រះអង្គចង់យកព្រះវិន័យសម្ដែងប្រោសពុទ្ធមេដាដល់ព្រះវិន័យមានចំនួន 21,000 ព្រះធម្មខន្ធដល់ឲ្យថ្លឹងជាមួយគុណមេដាទៅចាញ់គុណមេដាបីដាលើកវិន័យចុះដាក់ប្រសូតចូលប្រសូតមាន 21,000 ព្រះធម្មខន្ធដល់ឲ្យពេលដាក់ប្រសូតចូលទៅថ្លឹងទៅចាញ់គុណមេដាបីដាទៀតបានលើកប្រសូតចុះដាក់អភិធម្ម 42,000 ព្រះធម្មខន្ធដល់ឲ្យពេលដាក់ថ្លឹងជាមួយគុណមេដាបីដាព្រះអង្គទៅស្មើជាមួយនឹងគុណមេដាបីដាបានព្រះអង្គយកព្រះអភិធម្មនឹងសម្ដែង3ខែអញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយគេរៀបរៀងច្បាប់ខ្លះថាមេដាបីដាគុណនឹងមានចំនួន42,000គុណអញភ្លៀងបាបញាតញោមអត់មានលេចទេណាញោមណ៎ណាមិនយ៉ាងម៉េចអីឡើងមករោងនេះទាំងអស់គ្នាណាបាក់ទៅក្រមមិនទៅលើអីទេអេដូចតែជាក់តែជុំដល់ហើយលោកអើយលោកឃើញណាហ្នឹងហើយឥឡូវនេះមេឃភ្លៀងទៀតហើយមេឃរលឹមតិចតិចទៀតហើយញាតញោមបើញាតញោមចេះតែតាំងចិត្តស្ដាប់ទៅហ្នឹងហើយស្ដាប់បានប៉ុណ្ណាយោប៉ុណ្ណឹងទៅហើយសម្រួលអរិយាបទហើយញាតញោមអង្គុយក្រោមបើថាសើមអីហួរកៅអីអង្គុយណាមានក្រេមានអីដែរហ្នឹងហើយអង្គុយទៅហើយអំបាច់ស្ពះអំបាច់អីទេមេឃភ្លៀងហើយអង្គុយធម្មតាទៅស្ដាប់ឲ្យតែបានទៅហ្នឹងដាក់ដៃចុះទៅអំបាច់ស្ពះអំបាច់អីទេចាត់ទុកថាពួកម៉ាក់ចុះញោមអំបាច់ស្ពះអំបាច់អីហ្នឹងហើយធម្មតាសំខាន់ស្ដាប់ឲ្យបានហ្នឹងมันសំខាន់រឿងនេះទេញោមឲ្យតែស្ដាប់បានយល់បានតែប៉ុណ្្នឹងគឺអត់បញ្ហាទេហើយមេឃហ្នឹងក៏ភ្លៀងចេះភ្លៀងទៅព្រោះអាត្មាដាក់បាសមកដែរនេះបាសនេះអញ្ចឹងយើងទេសនាទៅវាលឺគួសមដែរក្នុងរោងហ្នឹងអញ្ចឹងអាត្មាចង់បញ្ជាក់កន្លែងហ្នឹងឲ្យអស់កុំឲ្យញាតញោមសង្ស័យដល់អញ្ចឹងទៅបាន
ព្រះអង្គសម្ដែងអភិធម្ម7កំពីហ្នឹង42000ហ្នឹងឯងបានអ្នកប្រាជ្ញទាំងឡាយខ្លះគាត់ចងក្រងយកលំនាំតាមហ្នឹងថាបើចង់សងគុណមេត្តាបៃតាទោះតែធ្វើបុណ្យពុស្សដា7មេហ្នឹងហើយពុស្សដា7មេថាយើងធ្វើហ្នឹងថាសងគុណមេត្តាបៃតាថាអើធ្វើក៏ធ្វើទៅព្រោះយើងយកលំនាំតាមហ្នឹងមិនអោយខុសទេប៉ុន្តែមិនមែនថាធ្វើអញ្ចឹងសងរួចដូចព្រះមែនទេយើងមែនព្រះឯណាគាត់ថាអើក្នុងនាមជាកូនមានកតញ្ញូតាធម៌ដឹងគុណមេដាបៃតាចេះធ្វើបុណ្យដាពុះស្ដាយអញ្ចឹងទៅហើយបើធ្វើពេលគាត់ស្លាប់មិនសូវស្រួលទៀតបើធ្វើគាត់នៅរស់អាហ្នឹងរត់តែពិសេសហើយពុះស្ដា7មេហ្នឹងបើទៅតាមទំនៀមទម្លាប់ខ្លះហ្នឹងគេធ្វើផ្លែកទៅទៀតធ្វើផ្លែកយ៉ាងម៉េចញាតិញោមគេនិមន្តលោក7អង្គប្រឡងធំ7បាទ7ស្រាក់7សំឡ7ឆ្នាំបាយ7ឆ្នាំលោក7អង្គផ្លែឈើមួយអង្គ7គីឡូមិនចង់បានស្អីទេតែបើឲ្យវាមិនដឹងបកកែយ៉ាងម៉េចទេជាត្រមត្រមទៅធ្វើម៉េចណាតែស្អីក៏7ដែរហើយដល់ពេលលោកសោតពុស្ដា7មេហ្នឹងក្នុងមួយមេ7ដង7ដងវា7វា49ដងសោតទៅលោកសោតឡង្កោងចឹងយានីសោតហើយគេឲ្យ15000ម៉ែចិត្តងប់ចិត្តរស់កាលនៅតកែវគេមន់អាត្មាទៅអញ្ចឹងគេដឹងថាអាត្មាចេះពុស្ដា7មេព្រោះពុស្ដា7មេអាត្មារៀននិយាយថាអ៊ូតក៏ថាបានប្រហែល7ថ្ងៃរៀនមួយមេខ្លះរៀន14ម៉ោងទៅរៀនសាក់ទៀងមេមិនមែនដូចលោកគេខ្លះនៅតិញនៅម៉ាត់ណាឡុងចាន់ឋានតិញម្ដងមាន5បតាត់បិណ្ណនោះមើលឡើងមើលឲ្យចាំឲ្យបတ်សភៅសូតាមចាំឲ្យតទៀតអញ្ចឹងមេខ្លះរៀនតែ4ម៉ោងឯងខ្ញុំហើយដូចទេសនារាល់ថ្ងៃនេះមិនដែលមើលសភៅទេប៉ុន្តែឡើងក្រេចាប់មីក្រូយឹតយករមងហើយទេសនាសឹងរាល់ថ្ងៃឥឡូវនេះស្អែកនេះទេសនានៅអង្គរបរិខណ្ឌស្អែកទេសនានៅម្ដុំសាកគីទេសនាជាមួយដូចគុណដុងចាននីញោមណាចង់ទៅស្ដាប់ឯអ្នកម្ពិញអ្នកផ្សាកគីអ្នកគៀនស្វាយអីហ្នឹងទៅស្ដាប់នៅចិត្តផ្សាកគីទេម៉ោង3ខណ្ឌស្អែកហើយបន្តពីហ្នឹងទៅនៅមានទៀតព្រោះចូលក្នុងបញ្ជីអស់ហើយឥឡូវនេះញាតិញោមនៅខាងស្វាយស៊ីសុផុនស្ដាប់តាមពេចនេះជ្រាបជាដំណឹងឲ្យហើយថ្ងៃ15កើតខែភក្ត្របុត្រហ្នឹងលោកនិមន្តទេសនាបិណ្ឌទី1នៅវត្តសរិមង្គលខេត្តបទាយមានជ័យមន្តអាត្មាព្រឹកមិញហើយអ្នកបទាយមានជ័យអ្នកស្វាយអីហ្នឹងបើចង់ទៅស្ដាប់អីទិញអីវ៉ាន់ទៅច្រើនបន្តិចព្រោះឡានឡុងចន្ទថាមានកកូដាក់អីវ៉ាន់ហ្នឹងហើយឡានមុនដាក់អីវ៉ាន់អត់បានទេខ្ញុំឡាននេះប្រកេនកកឡាស់តោនក៏យោមកតោនក៏យោអត់ចេះបកែកអីទេឲ្យច្រើនកាលណាសង្ងំកាលហ្នឹងណែណែមិនចេះបកែកអញ្ចឹងមែនទេម៉ែណាហ្នឹងហើយញោមសំឡាញ់អាត្មានៅកំពង់ជ្រៃចិត្តបានណាខ្ញុំហ្នឹងហើយញោមធោះអាត្មាដូចម៉ែឪបកើតអញ្ចឹងចិត្តបានណាញោមអើយបានហូបអីឆ្ងាញ់ដែលគិតកូនទេប៉ុន្តែថ្ងៃណាទៅជួបអីអូមកឆ្ងាញ់អើយហ្នឹងហើយរួមបានណាញោម
ចិត្តបានមកប៉ុន្តែមិនតន់ទៅដល់វត្តអាត្មាម្ដងទេមើលថ្ងៃណាទំនេរចង់ហៅគាត់ប៉ាវគាត់ទៅវៃចេញជាបកងស្ងោយប៉ាវញោមឯណានេះហ្មងញោមអាត្មាប៉ាវប៉ុន្តែលុយញោមអ្នកចេញចុះมันបញ្ហាទេសบายជាងគេខែ7ខែ8នឹងខែទឹកឡើងគឺត្រូវប៉ាន់ហ្មងហើយទៅស្រុកនោះណាញាតញោម6ខែទឹក6ខែគោកហើយញោមណាចង់ទៅហែលទឹកឯនោះឯនេះឯនេះតលេមេកុងយើងនេះណាឯនោះដូចសមុទ្រជាងខែទឹកឡើងមានទូកមានអីជីហ្វ្រីទឹកហែលហ្វ្រីលិចក៏ហ្វ្រីងាប់ក៏ហ្វ្រីសោតមន់ក៏ហ្វ្រីទេសនាក៏ហ្វ្រីអេមេឃភ្លៀងខ្លាំងហ្នឹងញោមមិនធម្មតាទេមេបនកងឲ្យបនម៉ាថ្ងៃនេះតិចតិចុំបនថ្ងៃនេះបនតិចតិចុំញាតញោមណាមិនចង្រៃទេណាតិចតិចុំអញ្ចឹងជួយនិយាយតតគ្នាថាបនថ្ងៃនេះតិចតិចុំបាននិមន្តឡុងច័ន្ទថាម៉ោងតិចតិចុំណាញោមអើយញោមតើតិចតិចុំមែនទេណាប៉ុន្តែសុំថាអើទេសជាប់អរាំងទៅភៀវបានមកច្រើនបន្តិចហើយភៀវញាតញោមយើងអ្នកតលេនេះធ្វើបន់ផ្លែកណាអាត្មាធ្លាប់ជួបហើយធ្វើបន់ប្រហែលកាខែតកែវអាត្មាមកទេសនានោះនេះព្រែកត្មាក់នេះមកញឹកជាងគេញោមព្រែកត្មាក់ក្រូចឆ្មាស្អីអាណាព្រែកបកងព្រែកលួងនោះស្អីមកញឹកហ៎វិហេសួរកំពង់កពិលអើលវីអែមពីរៀងណាមកញឹកមែនទេភ្លៀងមកមកណក់ពីសើមលោកដែរប៉ិនបីទេញោមតិចតិចមិនដឹងស្ដាប់បានអត់ទេនេះស្ដាប់បានណាបានទេទៀតអញ្ចឹងទេងាប់ចោលមកឈឹងទេរៀងភ្លៀងបើរៀងទេណានៅទៅមុខទៅក្រោយទៅក្រោយទៅមុខនោះដឹងហួរកន្លែងណាឃើញហ្នឹងអញ្ចឹងបានថាបន្តសាច់រឿងយើងបន្តិចទៀតនៅបើថាមេឃភ្លៀងខ្លាំងម្លងមកវាខ្លាំងបន្តិចហ្នឹងដើម្បីឲ្យស្ដាប់កាន់តែច្បាស់អូឮខ្លាំងហ៎អត់អីញោមមកតក់មកតក់មិនបញ្ហាទេអត់បញ្ហាអីទេអឺទេសនានឹកឃើញកាលទៅទេសនានៅស្រុកពេលរាំងមកអញ្ចឹងដែរអញ្ចឹងចង់បាក់មេឃអញ្ចឹងដល់ដល់ពេលហើយញោមនោះគាត់ថាអឺកុំអោយសើមលោកសែងហីទាំងក្រេទាំងលោកលោកនោះអរចិត្តងាប់បានគេសែងស្រួលខ្លួនអឺដូចសែងនេះញោមដូចសែងដូចយើងសែងស្ដាច់អញ្ចឹងអាត្មាបានគេសែងចង់ចុះទៅដោយកាលអាត្មាដោយកាលបុណ្យសពនៅខេត្តតាកែវបុណ្យសពនៅខេត្តតាកែវកាលពីមុនគេមិនតាន់អាប់ដេតទេឥឡូវគេអាប់ដេតអស់ហើយកាលពីមុនឲ្យតែឲ្យតែមានកម្មវិធីបុណ្យសពគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងហើយគេដាក់អាស័យពីប៉ិនប៉ិនផ្លូវសែងលោកអើយស្រួលមកមកលោកឲ្យលោកសែងទៅដើរទៅយល់យល់ផើផើអូដូចអង្គុយលើពូកជាងខ្ញុំមិនធម្មតាទេអូដាក់ប៉ុណ្ណឹងមកច្បាស់អត់អីណាខ្ញុំបើថានេះអីបើសិនជាវាដាក់ទឹកត្រឹមនេះខ្ញុំឯងយកឈើមួយទល់វាទៅអេចង់សែងគ្រែទៀតអីលើថ្ងៃនេះអត់កើតទេ
ឥឡូវសុំធឺសិនអញ្ចឹងណាសុំធឺសិនអញ្ចឹងឥឡូវមើលជោគសិនញាតិញោមសុំអនុមោទនាឥឡូវបន្តទៀតអញ្ចឹងហ្នឹងបាច់សាពះទេអង្គុយស្ងៀមហើយញាតិញោមនៅក្រោមនោះស្ដាប់បានអត់ទេហ្នឹងហ្នឹងហើយឥឡូវយើងបន្តសាច់រឿងយើងទៅមុខទៀតដើម្បីឲ្យតាសៀតាសៀអូកន្លែងចប់មុំអេវ៉ាំងរៀងដាច់មាត់ប៉ុន្តែសំណាងតောင်းថាយើងបានធ្វើរោងខ្ពស់ហើយបើដូចខែតកែវឯងលេងទៀបអីហ្នឹងសើមខ្ទេចហើយធំស្ដាប់សិនទៅដល់អេវ៉ាំងទៅចាំចូលຕົកទាំងអស់គ្នាឥឡូវយើងបន្តទៅទៀតព្រោះមានអ្នកតាមដានទស្សនាច្រើនញោមណាច្រើនគូសំដែរចូលប្រមាណ1000អ្នកដែរហើយមើលមានអ្នកមើលហ្នឹងបានថានៅក្រៅនៅនេះហ្នឹងហើយ6000អ្នកជាងហើយ6300អ្នកជាងហ្នឹងមានអ្នកទស្សនាអាយ៉ាមកវិញដល់អង្គុយកន្លែងនេះមើលមុខក្នុងទូរស័ព្ទទៅស្អាតតិចហ្នឹងហើយអត់ទេរៀងស្រស់ទៅស្រស់មកហឹងបន្តទៀតចឹងញាតិញោមសូមអនុមោទនាអញ្ចឹងរឿងពុស្ដា7មេហ្នឹងសូមចម្រើនពរថាមិនចាំបាច់ដល់លោក7វត្ត7អង្គ7ប្រដាប់នោះទេដោយប្រឡងអីចឹងថាត្រូវមាន7លោក7ហើយខ្លះលោក7ហ្នឹងគេយកពិខុសុទ្ធទៀតលោកណេនគេអត់យកទៀតអាហ្នឹងមិនមែនចឹងទេឲ្យតែលោកអាចសូត្រកើតកុំថា7តា2ក៏បាន3ក៏បាន4ក៏បានហើយក៏ចប់សាដកប្រឡងអីហ្នឹងបើយើងមានលទ្ធភាពទិញ7ក៏បានបើអត់មានតា2ក៏បានតា1ក៏បានមិនមែនសំខាន់ឯដល់តែមានគ្រប់ចំនួនអស់ទេតែគ្រប់ចំនួនបានបើតល់អើយើងមានដែរបើយើងអត់ទៅទៅធ្វើម៉េចទៅដោយអ្នកខ្លះគេថាប្រងធ្វើបច្ច័យ4ប៉ុន្តែគាត់សួរថាឬគេនិយាយថាបច្ច័យ4ហ្នឹងតល់មាន4មុខក៏ចប់សាដកនឹង4ពិខុស4ប្រឡងអាធំនឹង4ហើយគេថាបើអត់4ធ្វើមិនកើតណែវាទៅចេះវិញបច្ច័យ4គេមិននិយាយថាតលមាន4កញ្ចប់បាន4គេអត់ថាអញ្ចឹងទេសំខាន់មកកញ្ចប់ហ្នឹងក៏4ដែរឲ្យតែគ្រប់ទាំង4គេនិយាយចេះហ្នឹងហើយឲ្យតែគ្រប់ទាំង4ហើយបើសិនជា4កញ្ចប់ក៏ដោយតែបើមិនគ្រប់4អាហ្នឹងក៏គេមិនមែនហៅបច្ច័យ4ដែរតែបើយើងថាចង់ឲ្យបានទាំង4ទាំង4ហ្នឹងអាស្អីក៏4ស្បង់ក៏4ចពោក៏4បើមានដាក់ទៅលោកឯណាដែលប៉កាយស្អីតែដាក់ច្រើនកាលណាសងំកាលហ្នឹងលោកមិនដែលនិយាយទៅអើយញោមប៉កេនឯងច្រើនណាឯងពិបាកយូរអើបើយអូលោកដែលនិយាយអញ្ចឹងតែឲ្យច្រើនកាលណាសងំហ្នឹងហើយសងំងប់ចោលហ្នឹងមិនដែលប៉កាយទេខ្ញុំអញ្ចឹងបានថាបច្ច័យ4កុំថាដល់លោក4តា2ក៏បានតែសំខាន់ឲ្យតែគ្រប់4អានេះវាឲ្យចេះទៅវិញពីរអង្គក៏បានទៅតាមលទ្ធភាព
ដែលយើងធ្វើហើយដោយពើស្ដាអំពិលមេចានៅខាងតលេយើងប៉ិននេះតលេដែរប៉ិនណាតលេខេត្តកដាលខាងកោះធំខាងអីនោះសបូព្រោះអាត្មាទៅទេសនឹងញឹកថ្ងៃប្រមាណនេះគេមិនទៅទេសម្ដុំព្រែកបែកនឹងទៀតហ្នឹងបច្ច័យ4ដែរប៉ិននោះគេច្រើនតែទេសពេលព្រឹកពេលថ្ងៃមិនសូវមានមនុស្សទេហើយដល់ដល់ពេលហើយมันដឹងរឿងស្អីអណាពឹសស្ដាអំពិលមេលេង7ប្រឡងនឹងម្ដងអើបើថាមានក៏ដាក់ទៅបើថាគេនៅអត់កុំប្រកបអញ្ចឹងកើតទេហើយលេងមកប្រដាប់ដូចប្រឡងមួយហ្នឹងអាត្មាសួរបនគេអ្នកមានខ្លះណា250មលានមួយមលានហើយចុះ7ទៅឯណាມັນ7លានអើគេមានវាអត់បញ្ហាចុះបើយើងអត់ទៅធ្វើតាមគេអីមិនបនគេអត់ប្រខំទេមានប៉ុណាធ្វើប៉ុណ្ណឹងហើយដូចពើស្ដា7មេបើយើងថាទេក្នុងចប់មួយមេប្រកេនភាសាចប់មួយមេប្រកេនភាសាយើងវេហើយអីហើយចឹងដល់លោកចាប់ផ្ដើមសូត្រចប់មួយមេគេប្រកេនម្ដងគេយ៉ាងកេងជ្រោចទឹកម្ដងដល់វេនទី2មេទី2ប្រកេនបន្តបន្តរហូតដល់គ្រប់7ធ្វើអញ្ចឹងក៏បានតែបើយើងថាទេបើយើងវាមិនអាចទេយើងធ្វើពើស្ដាដែរប៉ុន្តែมันបាច់បែបបត់ដោយគេអញ្ចឹងកុំឲ្យវាយូរចឹងយើងសូត្រ7មេនឹងយកភាសាបដ ாய் បកេនភាសាឲ្យវេត្រឹមត្រូវបកេនត្រឹមត្រូវឲ្យបើលោកអាចចេះ7មេនឹងលោកសូតូនភាសាយកហ្មងសូត្រភាសាយកលោកសូតចប់អស់យើងយ៉ាងកាញ់ច្រូចទឹកជូនអ្នកផលចប់ចែកគ្នាទៅប្រដាប់ណាជូនអាចារ្យវិញទៅផ្ទះទៅរបស់ណាបកេនលោកវិញយកអស់ចឹងមែនទេតានេះកុំឲ្យគេថាពឹសស្ដា7មេអាត្មាជួបហើយទៅ7មេហើយសូកក្នុង1មេ7ដង49ចប់ចង់កោងចង់ញានីឲ្យឯងតំណាក់15000កដៅលកជាងើងមិនទៅចង់បានស្អីទៅវាហត់ពេកហើយលោកណាមិនចេះគេបាំងផ្លិតអញ្ចឹងបានថាពឹសស្ដាហ្នឹងពិបាករៀនដែរណាញោមហើយជាពិសេសញោមញោមចំណាំនិយាយដូចគុណឯងអាសាបាំងផ្លិតបន្តិចកុំឲ្យវាខ្ទាតទឹកមាត់វាមិនអញ្ចឹងទេតាមពិតលោកប្រើផ្លិតហ្នឹងវាការពារពីចំណុចមកចំណុចកំឲ្យខ្ទាតទឹកមាត់ចូលបាយចូលម្ហូបមកចំណុចទៀតអាមិនចេះក៏បានស្មើគ្នាដែរហើយធ្វើមាត់អីអូចអីអូចលោកខ្លះបាំងផ្លិតចាក់តែថ្មិញទេបើថាមិនដឹងសួរអាត្មាណាបើយកឲ្យស្រួលបើយកឲ្យល្អត្រឹមត្រូវគួរណាតែមិនបាច់បាំងផ្លិតទេមើលបានដឹងបានលោកនឹងចេះខ្មាស់ចេះអៀនហើយបើថាគុណអើយបាំងផ្លិតទៅវត្តយើងអាមិនចេះណោមិនចេះហ្នឹងនៅប្លំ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 នៅហ្នឹងអាត្មាមិនដឹងទេបាទអាត្មាអ្នកផ្ដួលធរគេទៅញឹកតែក្បាលមីក្រូប៉ះដៃឡុងចាំងថាឲ្យមិនដឹងថាលោកហ្នឹងអាចអាយុ6អាយុ5ទេប៉ះជើងទីញឹមហកញោមអាត្មាអន្តំឈប់អន្តំអារបៀបហៅថាឈប់បំបាក់គេប្រមាណឆ្នាំមកវឹកអាត្មាទេសនាហ្នឹងទេទេសនាញឹកហ្នឹងទេបានអាត្មាមិនសូវនោះកាលពីមុនណាក្បាលមេក្រូឲ្យតែដល់ដៃឡុងចន្ទថាហើយប្រែតាំងពីតិរោកទៅទាំងអស់អវិជ្ជាបច្ចយាវិជ្ជាយៈធ្វើអវិជ្ជាបច្ចយាសង្ខារាសង្ខតឡាកាត់មានប្រពច័យគឺអវិជ្ជាពលគឺស្លេចវងសង្ខារាបច្ចយាវិញ្ញាណវិញ្ញាណកាត់មានប្រពច័យគឺសង្ខារប្រែទាំងអស់លោកអាយុ56ហ្នឹងក៏ដេកដូចអត់ណោតចឹងអង្គុយកេះរព្រួយកតេលនឹងឲ្យដឹងរឿងប៉ះឡុងចន្ទថាហើយពឹសស្ដានេះអូបាច់កំងទេតាដាក់តាក្បាលមីក្រូដល់ដៃហើយតាសង្កេតក៏បាក់ជើងដែរលេងអញ្ចឹងហ្មងជួយចិត្តអញ្ចឹងហ្មងអាត្មាប៉ិនដល់ពេលឥឡូវនេះអាត្មាដូចថាយើងទេសនាញឹកញាប់អញ្ចឹងទៅ
អាពេលសូត្រធម៌ហ្នឹងយើងមិនសូវមានទេភាគច្រើនគាត់មិនមិនបានឲ្យជាប់ទេជាប់អីចឹងទៅតែមិនសូវបានសូត្រញឹកញាប់ព្រោះយើងវារវល់តែបើហុចក្បាលមីក្រូឲ្យឡុងចាន់ថាដាក់ប្រាវទៀតអត់ហើយហ្នឹងហើយអត់មានប្របាក់ទេញោមព្រោះការងារយើងខាងហ្នឹងយើងត្រូវខ្លាំងខាងហ្នឹងអាដាក់ប្រាវទាំងអស់ហ្នឹងអីធัวធัวប្រែធัวអីសូត្រមុនអីអាចេះប្រែទាំងអស់ហ្នឹងប៉ុន្តែដល់យើងខានរំលឹកសូត្រមុននៅចាំដុំដុំឯងបើថាធัวឆាន់ធัวរាប់បាតធัวអីនេះចាប់ពីតិរោកទៅឬក៏ភិនិសាមមយ៉ាងគាថាកាលទានបតីបកាយើងទាំងឡាយនៅសំដែងនៅកាលទានអីចឹងហ្នឹងបើគាថាទាំងឡាយដែលសំដែងនៅកាលទានអេតាធននសកាយចាំងទាទាយុទេយកាបញ្ញកាមេណូអីទៅទៅប្រយអាកិហុតតមុខខាអីទៅទាំងអស់នឹងឯប៉ុណ្ដោះពេលបំបាក់គេអញ្ចឹងទៅគេខំរៀនដែរលោកលោកដែលខំរៀនគឺលោកដែលចេះខ្មាស់ហើយបើថាចេញមកបាំងផ្លិតចេញមកបាំងផ្លិតមួយមេហ្នឹងនៅតែប៉ុណ្ណឹងហើយធ្វើមកអីអូចអីអូចនោះអាត្មាជួបប្រមាណលោកក៏ហើយហើយញោមខ្លះថាអើយលោកនេះបាំងផ្លិតលោកនេះមានអំណោយទៀតអឺលោកនេះមានបាំងផ្លិតមានអំណោយទៀតលោកនេះល្អត្រឹមត្រូវតាមពិតលោកមិនចេះធัวហើយបើមិនដឹងមិនសួរថ្មីគេអ្នកដែលជួបឯវិញអត់ទេប៉ុន្តែការពៀមួយយ៉ាងដែរតាតាបាក់ថ្មិញអីនឹងគួរតែបាំងហោដោយតាអាចារ្យនេះថ្មិញគាត់អស់ហើយលីងអាសខគាត់ថាទៅគួអាមិញអាត្មាឮតាគួអញ្ចឹងបានថាព្រមដាក់ថ្មិញឲ្យចិត្តអីអត់ទេហើយមានតាមួយនៅស្រុកអាត្មាតូកាគេគាត់ថាសំឡសាច់គោគេឆ្ងាញ់តទឹកគាត់ថាຕົកឆ្ងាញ់អូយឆ្ងាញ់គាត់ថាចងដៃគេប្រហែល10000ដូច40000គាត់ថាឆ្ងាញ់អើទឹកម្លោមជូសាច់គោគេឆ្ងាញ់អើចុះសាច់អីមិនតាបានអត់ឆ្ងាញ់ចុះមានថ្មីណាស៊ីអែមិនឃើញគាត់ថាទឹកវិញឆ្ងាញ់មកមកទឹកហ្នឹងឲ្យដឹងប្រឹងនេះប្រាប់យកបុណ្យយកល្អដាក់ថ្មីថែមកទៅអាចារ្យបានអីហ្នឹងអើអញ្ចឹងបើយើងធ្វើវិធីពឹសដាអាត្មាបច្ចៈបន្តទៀតបើយើងធ្វើវិធីពឹសដា7មេក៏ធ្វើចោះតែឧបមាតែគេថាពឹសដាគេរាប់បាតអាត្មាប្រាប់ឲ្យល្អព្រោះអាត្មាជួបហើយចាំអាត្មានិយាយអាកន្លែងអាក្រក់នឹងឲ្យស្ដាប់ពឹសដាបើយើងចង់ថាងពឹសដា7មេឥឡូវយើងត្រូវធ្វើនឹងធ្វើរបៀបម៉េចមានវិធីរាប់បាតផងថាបើចង់ធ្វើពិធីរាប់បាតផងបាយរាប់បាតហ្នឹងគឺយើងដាក់ឲ្យហើយទាំងអស់ហើយមិនចាំបាច់នៅអាចេះទេបើថាពេលវេលាយើងវាប្រញាប់អីវាខ្លីផងមិនចាំបាច់នៅដួសបាយជូនចាស់ចាស់ម្ចានម្ចានម្ចានអត់បាច់ធ្វើអញ្ចឹងទេវាយូរម៉ោងបើយកល្អម្ចាស់បុណ្យហ្នឹងយកបាតទៅកន្លែងចុងភៅទៅដល់ដាក់ព្រឹបហ្មងដាក់មកពេញមកមិនបាច់ញាត់ទេដាក់មកពេញមកដាក់មកពេញមកហើយដល់រួចហើយហើយពេញហើយបាត់លេវបាត់អីហើយក្រាលកំរាលមួយចឹងនោះដាក់មុខប្រសងប្រមាណអង្គដាក់ទៅមុខមួយអង្គមួយអង្គមួយអង្គមានស្រាក់មានអីចឹងទៅសំភារៈអីចឹងទៅអាមាតយក4ប្រដាប់មាន4អង្គមិនចឹងណាមួយអង្គមួយអង្គដាក់ចំចំមុខទៅបាយបាត់ទៅដាក់ចំចំមុខទៅវេព្រឹបវេហើយហើយប្រកេនត្រឹមត្រូវហើយលោកចាប់ផ្ដើមកាន់ក្បាលមីក្រូសូតប្រាវយកមកធ្វើអញ្ចឹងទៅវាមិនច្រឡោកច្រឡំឯងពឹសស្ដា7មេចង់បានបុណ្យលោកសោតចង់ងប់ឯងដាក់បាតបដើនិយាយគ្នាបដើគ្មានអ្នកណាសោតធរសោះអានឹងវានាំឲ្យមានទោសលោកអ្នកសោតទៀតហើយអាយើងនេះក៏អត់បានបុណ្យទៀតប្រមាថធរមើលងាយធរវិញហើយចេះថាគុណនោះមិនសោតទៅពួកកណាដាក់បាតបាតលោកអានឹងប្រលោកប្រឡំវាប្រឡំបកកៅការងារនឹងវាយបោកច្បល់
ការងារណាក៏ដោយព្រះសម្មាសម្ពុទ្ធបងសម្ដែងអាណាកលាចកម្មមន្តាអេតាមៀងកលមុតតមងការងារដែលមិនច្បូកច្បល់អាហ្នឹងបានមង្គលហើយបើការងារលេងច្បូកច្បល់ដាក់បាតចំដាក់បាតស្ដាប់លោកសូតមិនចំស្ដាប់លោកសូតឯងនេះដាក់បាតដើមគ្នាចេះជួយញ៉ែញ៉ៃជូនកាលាបាយហ្នឹងគេហាក់កតូមបាយដាមិនគេមានអាបាយមួយចានសម្រាប់ចុងស្លឹកសម្រាប់ដាក់ចុងស្លឹកអាឯងនោះគេដាក់បាយមួយចានឬក៏កន្លែងខ្លះទៀតច្បូកច្បល់គេថាបាយហ្នឹងមិនបាច់ដាក់អស់ហើយដាក់បន្តិចបានហើយដល់ដាក់បន្តិចបានហើយដល់អមារបាត4មួយវេកសល់មួយវេកដាក់ចុងស្លឹកកន្លែងខ្លះទៀតសល់ប្រហែលមួយវេកក៏ដាក់ចានហ្នឹងអាចានបាយតទេថាដាក់ចុងស្លឹកហ្នឹងដល់ពេលមានយប៉ែកមួយនោះគាត់ច្រឡំមកពីឆ្ងាយឃើញអាបាយហ្នឹងពេញយកអាបាយហ្នឹងដាក់បាតវិញអាដែលណែវាអាចចេះរវិញញោមវាអញ្ញែអញ្ញៃចឹងហើយអត់មានស្ដាប់មេស្ដាប់កោយស្ដាប់លោកអីវាទៅជួយបោកច្បល់វិញអូតាហូបប៉ុនកសលបានច្រើនទៅមិនរួចទេមកពីយើងធ្វើវាអត់ច្បាស់លោះហើយបើច្បាស់លោះដោយអាត្មាថាចឹងมันបាច់ចាំនៅអញ្ញែអញ្ញៃច្រើនហ្នឹងបើយើងហើយបើថាយើងបានរាប់បាតទេពឺស្ដា7មេយើងមាន4ប្រដាប់4អង្គចឹងទៅរៀបចំអាថ្ងៃត្រង់ហ្នឹងវេប្រកេនអីត្រឹមត្រូវហើយនិមន្តលោកដាពឺស្ដា7មេនោះនឹងមានបញ្ហាអីចាំបាច់នៅធ្វើចេះធ្វើចុះអាត្មាជួបអាចារ្យមួយនៅខេត្តកដាលគាត់ណត់ទនិបលេង750ដុល្លារទនិបទាំងរៀបផ្លែឈើ30ប្រមាណមុខអាចារ្យទាំងអស់មានយាយពីរអ្នកចាំតវិចចាំតរៀបគាត់ណឲ្យសពគ្រប់យាយពីរអ្នកប្រមូលឈុលដាក់គូឡានអាចារ្យទាំងអស់លោកទេសនាបាន200,000អាចារ្យ750ដុល្លារឯដល់អាចារ្យយើងនេះមិនបាច់ច្រើនទេញោមយឺនេះតែ20,000វេងប់ចោលនៅមេយ៉ាងខន់ទេខាតិនយៈភោជនយាទីនេះសច្ចេធ្វាសង្កសៈទេមវេត្រឡប់តលិនបាច់ច្រើន15,000ជ័យ2ស្និតជីកង់យូរទៅផ្ទះវិញដាច់ដូលអស់លីងសល់3នេះនិយាយខែតកែវទេបានថាម្ដុំនេះទេអញ្ចឹងមែនទេញោមទេហើយខ្ញុំកណាសំពោធកម្មជំចាក់ព្រោះអាមេធ្វើការនេះត្រឹមត្រូវល្អណាស់អូត្រឹមត្រូវមកអញ្ចឹងអាត្មានិយាយត្រូវហើយអញ្ចឹងអត់ខុសទេអាត្មាទេសនានិយាយខុសគេតែឃើញមិននិយាយអញ្ចឹងហើយគាត់នៅអត់មានដូចអង្គខ្លះទេសនាមិនហ៊ាននិយាយចំមិនហ៊ាននិយាយត្រង់ឯខ្លាចគេខឹងគេលេងមុនអាត្មាអត់ទេជួនកាលមកបុតហ្នឹងឃើញរឿងទៅអាចារ្យខ្លះយុទ្ធអាចារ្យហ្នឹងប្រាវមកអត់មាននៅប្រដាក់ដល់ស្អែកទេនិយាយគេថាអ្នកកាន់ពុទ្ធសាសនាដូចគ្នាបើថាឃើញខុសត្រូវចេះជួយកែគ្នាក៏មករបៀបឃើញខុសហើយនៅមិនអីទេញោមអីទេញោមនៅអបខ្លាចគេមិនមុនអាត្មាអត់ពេញចិត្តចាំមុនបើមិនពេញចិត្តបាញ់មុនទេបនរាល់ថ្ងៃនេះញាតញោមគិតមើលដូចញោមនេះញោមសម្លាញ់អាត្មានេះកក់តាំងពីនោះតាំងពីលឺថាកងស្ដាប់ធរទេសនានោះត្រើយខាងនោះថាមិនបាច់អីឲ្យកូនមុនលោកឲ្យបានញោមនោះទេកក់ព្រឹបមែនលមោមែនណាសិកកអេលខោនគេវិញសិកកអភិសគុណធីសិកកឡុងចន្ទាចង់មុនក៏កក់ដែរគាត់ណកឋិនមិនតាន់ដល់ហ្នឹងគេកក់ហើយ5កឋិនហ្នឹងប្រជុំបិណ្ឌមិនតាន់មកដល់គេកក់ហើយ3បុណ្យទៀតហើយប្រជុំបិណ្ឌទេសកាន់បិណ្ឌហ្មងញាតញោមគាត់មើលមានបុណ្យខ្លះកក់ទុកឆ្នាំក្រោយ2រោងមានបនមរោងនោះមន់ទេសនាខែ1ទី16ឆ្នាំ2018ខាងជើងផ្សារសំរោងយ៉ងខេត្តតកែវមន់ហើយខ្លាចមិនបានញោមគាត់មើល
ហើយមាត់អាក្រក់អញ្ចឹងហើយនៅតែគេចូលចិត្តទៀតអញ្ចឹងបានថាមនុស្សយើងតែនិយាយត្រង់តែល្អគេចូលចិត្តហើយហើយបើថាផ្អែមក៏ដោយតែវាយើងគ្មានណាចូលចិត្តមិនបាច់ថាងដល់និយាយផ្អែមមកលួយទៅបានគេចូលចិត្តគ្មានណានិយាយតែចឹងនិយាយតែចឹងព្រោះពេលដេកពួនចង់បានហ្នឹងសំបីតែមកក៏សឹងក្នុងឡានឆានមិញក៏ឆានក្នុងឡានហើយមានញោកឡានឆានតាមឡានអាណាទៅឆានតាមឡានហ្មងឡានវាឆានមិនសុទ្ធហើយលោកឆានតាមឡានងប់ចេះនិយាយចឹងចឹងមែនទេញោមណាមានញោមមួយទេនៅខេត្តកដាលត្រូវអង្កើតហ្នឹងវិញទៅមិនឆានកដាលផ្លូវអូឆានកដាលផ្លុំបានឡានបុកងប់ចេះនិយាយចឹងហើយឆានលើឡានអូឆានលើឡានធ្លាក់ខ្ទេចទៀតហើយឆាននៅក្នុងឡានហ្នឹងយើងអង្គុយក្នុងហ្នឹងឆានក្នុងហ្នឹងអញ្ចឹងឆានតាមឡានអូអញ្ចឹងរត់កាន់ឆានតាមវាអញ្ចឹងឡានរត់ទៅមុខរត់កាន់បាយឆានតាមវាអញ្ចឹងចេះនិយាយអញ្ចឹងអាហ្នឹងងប់លោកអស់ទៀតអាត្មាមិនដែលឆានតាមឡានទេព្រោះឡានវាឆានសាំងឆានសុទ្ធអាត្មាអត់ដែលទេហើយក៏មិនដែលឆានកដាលផ្លូវដែរខ្លាចឡានបុកឡានគីសុកចិត្តចូលក្នុងចំការគេព្រឹបយកមកនៅនឹងអញ្ចឹងញាតញោមឥឡូវពឹសស្ដាម7មេហ្នឹងញាតញោមជ្រាបហើយມັນបាច់សូត្រដល់49ដងទេសំខាន់តែ7មេហ្នឹងឲ្យតែគ្រប់7ហ្នឹងបានណាហើយបើលោកចេះក៏ចេះដែរបើលោកមិនចេះប្រមាណសូត្រប៉ុណ្ណឹងនោះធ្វើម៉េចលោកឥឡូវលោកមិនសូវបានរៀនទេព្រោះលោកជាប់បួសអវលរឿងបួសហ្នឹងផ្លេចរៀនផ្លេចសូត្រហ្នឹងបដោយញាតញោមអញ្ចឹងបានថានេះប្រាប់យកតែប៉ុណ្្នេះហើយយើងចង់សងគុណមេត្តាបៃតាយើងយើងធ្វើពេលហ្នឹងគឺសងទាំងពីរហើយដោយពាក្យគេថាម៉េចញាតិញោមដែលឮឲ្យមិនស្រួលគេថាគុណម៉ែ12គុណឪពុក21ជាពិសេសតាបុរាណគាត់ចំណាំយាយអញ្ចឹងហើយបើម៉ែខំពោពោះ9ខែ10ថ្ងៃធ្ងន់ចង់ងប់បានដល់12បើកើតចង់ងប់បានដល់12តានោះគ្មានធ្វើស្អីសោះអាពោះក៏មិនពោះដល់21អូយាយយាយខ្លះមិនសុកចិត្តទេក៏ត្រកស្លាប់បោកឲ្យលំបោអស់ហើយអាណាសុកចិត្តដៃគុណលេងបជែកគ្នាពេញរោងបន់យាយនេះបាន12តានោះបាន21ហើយយាយពោះអីចឹងងប់សបតាខ្លះយាយអូយាយនឹងអស់ចាស្អីគាត់ទៅពោះមានបបាស្អីប្តីឯនេះស្រាយចំការច្បារដំណាំធ្វើនេះធ្វើនោះផងបបាណាណែយាយអញ្ចឹងអត់ត្រូវទេស្រីគាត់វេទនាជាងឥឡូវបើចង់សាកតាពោះសំណុកឬមិនសំណុកស្រួលឬមិនស្រួលតាមិនបាច់យកអីច្រើនទេគេថាទីរក់ដែលថ្លោសជាងគេបំផុត4គីឡូកន្លះអាហ្នឹងថ្លោសអស់លេខហើយឥឡូវមិនបាច់ចាំយកដុំថ្ម4គីឡូកន្លះទេយកតា2គីឡូបានណាចងមិនបាច់ចាំ9ខែ10ថ្ងៃទេយកចងជាប់នឹងពោះតា3ខែបានណាដើរក៏ចងដេកក៏ចងអាចូលបន្ទប់ទឹកក៏ចងអាអង្គុយនិយាយដើមលោកក៏ចងអង្គុយនិយាយដើមកូនភាសាក៏ចងចងបានដល់3ខែបុំងាប់ដល់ថ្នោតលុនមែនមិនមែនយាយអញ្ចឹងតាពីនេះកុំខ្លាំងអត់បានទេកណាហើយឮថាគុណ12 21នេះមិនមែនព្រះអ្នកថាឯណាឯងនាំគ្នាថាតែឯងប៉ុន្តែគុណ12 21នេះក៏មិនឲ្យខុសដែរគេនិយាយអំពីគុណធៀបគេនិយាយអំពីរឹងខាងឪតុនខាងម៉ែចេះគុណម៉ែ12ហ្នឹងគុណធៀបទឹកបតាំងប្រមាត់សេមហាស្លេះពពកទុសេតូញើសមេតូខ្លាញ់ខាប់អសោទឹកប្តីវសាខ្លាញ់រាវខេឡោទឹកម៉ត់សង្ខេនកាទឹកសម្បោលក្ខសតាទឹករំអិលមុតតន់តេទឹកមូតអាចរាវហ្នឹងខាងម៉ែ
ហើយ20ឬ21ខាងអូវក៏រាប់តាំងពីកេសាសក់លោមេរោមអ្នកខាតចកតនតាថ្មិញតាក់ចោលស្បែកបាំងសាំងសាច់នហារោសសៃអធិឆ្អឹងអធិមែងជាងគូក្នុងឆ្អឹងវៈកាំងទាញហតយ៉ាងបេះដូងយកកណាំងថ្លើមកលោមេកាំងវាបេះកាំងកពះពុកផាសាំងសួតអនតាំងពវៀនធំអនតកណាំងពវៀនតូចតរិយ៉ាងអាហារថ្មីករៃសាំងអាហារចាស់អានឹងមកតួខ្លួនញោមឯងអាថ្មារាប់ឲ្យគ្មានសល់កន្លែងណាមិនតិចលីងនឹងដោយកេសាសក់សក់យើងមានប្រមាណសរសៃញោមមានដឹងប្រមាណ9លានសរសៃរោមមាន9លានរោមមាន90000រំដៅហ្នឹងហើយសក់មនុស្សយើងម្នាក់មាន9លានសរសៃនឹងតាមព្រះអភិធម្មរោមយើងម្នាក់មាន90000រំដៅឆ្អឹងមាន300កំណាត់សាច់មាន900ដុំសរសៃមាន700សរសៃនឹងសរសៃមនុស្សយើងមកតួខ្លួនយើងទាំងអស់ឥឡូវយើងសាកដកសាច់ចេញមើលសល់ក្រងឆ្អឹងដោយអារោមវាឆេះអស់នៅសល់តាមក្នុងច្បាប់គេថាខ្លួនសក់មាន9កោតសក់ដល់រោមមាន9កោតសក់ដល់9លានណាមិនទៅនឹងក្នុងច្បាប់បុរាណណាហ្នឹងក្នុងប្រស្នាពិធមលោកនិយាយថាសក់មាន9លានសរសៃរោមមាន90000រំដៅអាហ្នឹងអញ្ចឹងហើយសក់យើងមានជីដូចស្រូវអញ្ចឹងជីរបស់សក់គឺឈាមនិងខ្ទុះអាហ្នឹងជីរបស់សក់ហើយសក់នេះសារោគទៀតសក់នេះមើលដាក់ថ្នាំខ្មៅទៅស្អាតដល់2ពណ៌ដូចយាយព្រមនេះឡើងអំបិលបុកម្រេចអីអឺអឺព្រមលៀបថែមិនអត់ទេលោកអើយលោកហើយដល់ពេលទុកឲ្យសល់ខ្ចីសាក់ទៅទុកត្រឹមចង្កេះដើរកាត់ភូមិកោដាច់អត់ហេតុយាយខ្លះអាថ្មិញវិញលេងទោសល់ពីដូចខ្លោងទ្វាគេឲ្យមើលកូនឲ្យគេម៉ែអំពេចៅចៅយំ3ម៉ោងចិត្តងប់ហើយចេះឆ្ងល់ចេះចៅឯងមិនចេះយំឯងយំធ្វើអីឯងឯងយំម៉ែឯងយំធ្វើអីដល់ពេលមើលថ្មិញឯងងប់លើយៈទៀតញោមចេះសល់ឡា2សងខាងអាគៀនគៀនអស់ហើយលេងមើលទៅដូចខ្លោងទ្វាវត្តអីគេនេះចឹងកុំថាកុំខ្លាំងញោមអត់បានទេបញ្ញ័យពីគុណពិតប្រកបគឺរាប់មិនបានប្រមាណមិនអស់ទេញាតញោមណាហើយគុណមេត្តាបីដាច្រើនណាទាំងម៉ែក្តីទាំងឪក្តីគឺប្រហែលគ្នាម៉ែអ្នកកំណើតម៉ែអ្នកបកើតឪអ្នកផ្ដាល់កំណើតបើអត់បើមានតែម៉ែអត់ឪក៏អត់មានយើងបើមានតែឪអត់ម៉ែក៏អត់មានយើងអញ្ចឹងគឺគាត់មានទាំងពីរបានន័យថាមានទាំងម៉ែមានទាំងឪហើយគុណស្មើគ្នាមិនអោយស្រឡាញ់អ្នកណាស្អប់អ្នកណាទេម៉ែក្មេងក្តីម៉ែបកើតក្តីបើសិនជាយើងបានគ្នាជាប្តីជាប្រពន្ធម៉ែបកើតម៉ែក្មេងដូចគ្នាទាំងអស់ស្មើគ្នាទាំងអស់អានឹងបានកូនប្រកបដោយធម៌ពិតប្រកបហើយត្រូវចេះចិញ្ចឹមមាតាបិតាតាន់កត់នឹងមានជីវិតញោមណាញាតញោមគិតមើលអ្នកខ្លះណាអ្នកខ្លះដល់ទៅពេលបានប្រពន្ធអត់សូវស្រឡាញ់ម៉ែជឿតាមប្រពន្ធទៀតញាតញោមណាមានរឿងសំដែងក្រុងសាវត្ថីចំនួនព្រះមានយាយម្នាក់ហ្នឹងគាត់ស្លាប់ប្តីហើយនៅតែខ្លួនឯងហើយពីអ្នកកូនប្រុសញាតញោមពីអ្នកកូនប្រុសហើយកូនប្រុសហ្នឹងអត់យកប្រពន្ធទេកាលហ្នឹងនៅរស់ស៊ីចាំម៉ែដល់តែកូនហ្នឹងកំឡោះទៅម៉ែជាគិតខ្លាចកូនអត់អនាគតកូនឯងយកប្រពន្ធណាកូននោះអត់យកទេដងនិយាយភាសាទៀតកូនឯងយកប្រពន្ធណាកូនម៉ែចង់ឲ្យកូនឯងមានគ្នាព្រោះម៉ែចាស់ហើយមិនដឹងស្លាប់មកកាលបានកូនគេពោលថាអើខ្ញុំចង់យកឲ្យម៉ែខ្លាចក្រែងបានប្រពន្ធមកប្រពន្ធហ្នឹងគេចាត់បានមួយម៉ែឯងដល់ពេលម៉ែនិយាយជាលើកទី3កូនឯនោះអឺឥឡូវតាមម៉ែឯងនោះចឹង
ដល់តាម៉ែទៅស្ដែងដឹងគេនោះគេនោះស្លាប់អូដែរនៅតាម៉ែដល់ការឲ្យនៅជាមួយគ្នាញោមឯងមើលម៉ែ2អូអត់មានទេណាអូអត់មានទេម៉ែឡើង2ហើយម៉ែខាងស្រី1ម៉ែខាងប្រុស1ដល់ពេលអាកូនប្រសាស្រីវាដបងដបងវាយកចិត្តម៉ែទេដល់ពេលយូរទៅវាធុញវាធុញចាស់ចាស់ហងពី7ហងអញ្ចឹងបានថាផ្ដាំញាតញោមចាស់ចាស់ចាស់ហើយកុំប្រកាន់ខ្ញីខ្ញីកាន់តែចាស់កាន់តែហិលឯងកាន់តែចាស់កាន់តែប្រកែកនិយាយដើមកូនប្រសាអានឹងប្រយ័ត្នតែគេត្រូវគ្នាគេចម្លិះឲ្យទៅធ្វើយជីនេះប្រាប់យកតបុនទេញោមចាស់ខ្លះហ្នឹងដើរដួចប៉ុន្តែមាត់និយាយដើមកូនដូចម្ទេសអាឃើញកូននោះហ្នឹងអត់និយាយឃើញអ្នកដតីចូលមកកូនឯងទៅបាត់ចាក់រុកអញហល់ថ្ងៃចង់ទៅងាប់ទេអញអញចង់រស់ទេគ្មានអីស៊ីទេហងអើយប៉ុន្តែសាច់ដូចតឡាយគ្មានអីស៊ីចេះកុហកគេអញ្ចឹងយាយព្រំពីអ្នកហ្នឹងណាដូចយាយនេះហ្នឹងមកលំមូលធ្លាញ់យាយនេះហើយជាថាងអត់អីស៊ីទេកណាអាណាជឿណាអញ្ចឹងបានថាដល់តែពេលអើចាស់ខ្លះតែចាស់ហើយចាស់ចិត្តច្រើនណាក្មេងក្មេងក្មេងអាងយំមែនទេក្មេងខឹងអាងយំចាស់ខឹងអាងអីអាងស្លាប់នៅកំដល់កនោះប្រយ័ត្នអញលេងឲ្យឃើញមុខអញបន្តធ្វើដូចគេឲ្យចង់នៅអញ្ចឹងបើថាស្លូតគេចេះចង់ឲ្យនៅទៅបើថាមើលអញញ៉ៃញ៉ៃអារបៀបដើមកើតអីមិនកើតមាត់មិនស្ងៀមគេដុតធូបមួយថ្ងៃ3ដងបងឲ្យបងឲ្យទៅបាត់បាត់អូយបែរនៅអើអញញ៉ៃអញញ៉ៃមកបងដល់ម៉ែឃើញអញ្ចឹងម៉ែថាចុះហើយបនស្អីគេកូនបនអីអូយបនឲ្យម៉ែអាយុវែងអាយុវែងស្អីបនឲ្យទៅហ្នឹងណាមកវាចាស់ហើយញ៉ៃច្រើនពេកញ៉ៃនោះញ៉ៃហ្នឹងហើយអាត្មាជួបទៅមែអាត្មាមិនជួបទេជួបឃើញអាត្មាទៅដល់ដល់ទឹកភ្នែកចាស់លោកចៅមកពីណាទឹកភ្នែកហូរមកមិនដឹងពីណាអាចដល់ពេលបែបកូនក៏ធម្មធម្មតាដែរដល់ពេលឃើញកូននៅក្រោយទឹកភ្នែកជួបវិញជួតខ្វោកគាត់ថាកូនចូលទៅដាំបាយបាត់យំទៀតហើយវេទនាពិបាកប៉ុន្តែសាច់កពើពីស៊ីអត់អស់ហើយសាច់ហើយថាកូនចិត្តបានទៀតដើរអត់រួចខ្វិនជាប់ប្រទេស10ឆ្នាំជាងចិត្ត20ឆ្នាំផ្ទះអត់មានធំខ្លាំងស្អុយបន្តិចទេកូនគេនោះអស់ចាមកដាក់វេនគ្នាងូតទឹកមួយថ្ងៃពីរដងហើយបាយទឹកនំចំណីមិនងូសាច់ដូចតឡាចទេហ្នឹងហើយសខ្ចីគាត់ចៅកូនចៅចិនហើយអាយុ6ជាងហើយដល់ពេលអ្នកដតីមកដល់យំដាក់គេហូតមិនអ្នកដតីដាក់អាត្មាទៅក៏យំដាក់ដែរហើយបានអាត្មាផ្លោយសួរញោមនោះញោមមិនបាននិយាយជាយំតាអញ្ចឹងតាអញ្ចឹងអ្នកណាក៏ដោយតែចូលមកដល់យំដាក់គេថាកូននេះអត់អញ្ចឹងកូននេះអត់មើលណែតើអញ្ចឹងទៅញាតញោមគាត់មើលហើយកូនគេមើលថែប៉ុណ្ណឹងថាគេចាត់បានទៀតប៉ះកូនដល់អាត្មាតែនិយាយច្រើនយកស្គត់បាត់មាត់មកអញ្ចឹងបានសំមុខមិនអញ្ចឹងឯងមកឲ្យកុំហ្នឹងហើយកុំមាត់ច្រើនតាមាត់ច្រើនកូនគេបាក់អញ្ចឹងហើយកូនហ្នឹងអញ្ចឹងដែរបើថាម៉ែឪចាស់យើងត្រូវមើលដែរកុំចាំដល់លកតាជួនកាលម៉ែខ្លះគាត់មិនហ៊ានទាយើងទេព្រោះគាត់ទាកូនថាម៉ែនេះវាអន់ពេកតែឃ្លានពេកកូនគេក្មេងថាគេទេចាស់ឯងចាស់ទាស្អីដែរអញ្ចឹងយើងត្រូវដឹងថាគាត់ចាស់ហ្នឹងគឺព្រឹកព្រលឹមឡើងគាត់ហេវហើយអញ្ចឹងយើងមិនចាំបាច់ដល់ឲ្យគាត់ទាអីហូបហេវអីហូបអីអត់ទេមិនបាច់ចាំគាត់ទាទេបើសិនជាយើងឆ្លាតឃើញគេលក់ឃើញគេអីអញ្ចឹងហូតចង់ក៏ទាវចង់បបបាញ់កាញ់ក៏បាញ់កាញ់អា4កាញ់ក៏4កាញ់ទៅដាក់មកយាយមកគោមតាមកគោមដាក់អស់យកមកមកគោមទៀតមកម្នាក់មកគោមម្នាក់មកគោមទៅណាមិនចេញតាមច្រមុះហើយម៉ែចាស់នឹងអញ្ចឹងដែរកូនគេជូនលុយ100,000 200,000ហេវអីហូបបនចូលបន្តិចសល់ប្រមាណចាយវាអាណានេះក៏មករបៀប
មានម៉ែខ្លះអើយឯងមិនហ៊ានចាយទេអាកូនគេថាម៉ែមកព្រឹក 5,000 អត់ហ៊ានចាយទេនំបចុកគេ 1,500 ប៉ុន្តែទឹកសឡគេថែម4វែកអីវ៉ាន់នោះអាហ្នឹងនៅខែតាកែវមិនបានខែកំពង់ចាមយើងទេនិយាយខែតាកែវនោះទេញោមណាអាត្មានិយាយតែយាយខែតាកែវទេមិនបានថាយាយម្ដុំនេះទេយើងម្ដុំនេះត្រមត្រូវយ៉ាងងល់ណាស់ហើយមកមុខអ្នកត្រមត្រូវហើយមកយាយព្រមពីនេះត្រមត្រូវមកលោកអើយលោកមុខនេះមុខតវត្តស្រាក់ពេញមកវិញពេញលើសដើមញោមស្រួលមកខែ4សិលថ្ងៃសិលទៅលហូតទៅម្ដាលខានទៅយោមហោពីវត្តមកផ្ទះមកយាយសំមុខនៅទៅសំតាតាហ្នឹងក៏សំដែរមិនតាយាយអីទេឃើញទេហើយដល់ឡាពេលដល់ឡាពេលគេជូនលុយជូនកាក់អើចោតធម្មតាលុយកាក់កូនគេជិះជូនគេឃើញយើងចាស់នោះហើយយាយខ្លះមិនហ៊ានទិញហូបច្រើនឯអាហេវតាមពិត 5,000 ក៏អស់ដែរណាប៉ិនមិនហ៊ានទិញទេទិញ 1,500 ឯហូបហើយនោះហេវទៀតហើយចេះគិតតែហូបឲ្យស្អាតហ៊ានចាយទុកពេលក្រែងចាស់អត់មានពេលក្រែងឈឺខ្លាចគ្មានអីអឺខ្លាចវាឈឺអញ្ចឹងគ្មានលុយមើលអញ្ចឹងហូបតិចតិចបានអីសំលុយទុកពេលឈឺអាត្មាប្រាប់ថាបើយើងហូបស្អាតវាមិនចេះឈឺទេដឹងមូលហេតុអីបានវាឈឺទេមកពីអាក្លៀនហើយកំរិមហ៊ានតិចហ្នឹងអាហ្នឹងបានឈឺទេបើថាមិនដឹងប្រាប់យកប៉ុនងាប់អើយហើយបើយើងហេវទិញហូបហេវទិញហូបចែកបានអីឈឺមែនទេមែនមិនមែនមូលហេតុដែលនាំឲ្យចាស់ចាស់ឈឺមកពីហេវហើយអត់ហ៊ានទិញច្រើនទិញតិចតិចអូចំយាយហ៎នឹងប្រាប់យាយឲ្យហើយអញ្ចឹងហ្នឹងហើយហូបឲ្យឆ្អែតឆ្អែតធម្មតាធម្មតាកូនកូនបើសិនជាម៉ែឪឈឺគេអត់មើលនឹងភ្នែកទេអស់ស្អីអស់ស្អីក៏គេមើលគេថែដែរសំខាន់ឲ្យតែម៉ែឪគាត់នៅមានជីវិតគាត់ហេវអីហូបនឹងហេវអីហូបនឹងទៅអាហ្នឹងមិនងាយឈឺទេហើយបើយើងហេវអីនៅខ្លាចអស់លុយខ្លាចក្រែងឈឺគ្មានលុយមើលកូនគេអត់មើលភ្នែកទេម៉ែឪគេអត់បោះចោលទេកូនណាដូចកូនណាចឹងបើកូនបោះបង់ម៉ែឪចោលមានតែមួយទេគឺអាកូនដែលចូលបាក់ជេរលោកហ្នឹងហ្មងអាហ្នឹងដឹងរបស់ម៉ែឪចោលព្រោះវាថាម៉ែឪគ្មានគុណផងតែបើអ្នកកាន់ពុទ្ធសាសនាអ្នកជឿបនបាបច្បាស់លាស់ពិតប្រាកដគេមិនបោះបង់ម៉ែឪចោលទេចឹងបានផ្ដាំម៉ែចាស់ចាស់បើសិនជាចង់រស់បានយូរហេវអីហូបឲ្យឆ្អែតហេវអីហូបហ្នឹងហេវអីហូបហ្នឹងប៉ុន្តែមើលផងបើអត់ធ្មេញក៏ហូបច្រើនដែរបើហូបអាណារៀងអើទន់រៀងម៉ត់អីចឹងលេងថាអើចាស់ហើយលេងដឹងចង់កាទៀវសាច់គោអីអាសាច់គោអត់ធ្មេញហងនិយាយញុំលេបញុំលេបដល់ចប់អកលៀនភ្នែកថ្លែដូចតកែក្នុងរនអាស័យអាចឹងមិនអាដែលាដែលហើយញោមឃើញទេអានេះអាត្មាចូលសាច់រឿងនិយាយមករឿងហ្នឹងហើយចប់ទៅមកដល់ទៅពេលអញ្ចឹងទៅចិញ្ចឹមម៉ែនាងកូនប្រសាហ្នឹងគេធុញដល់គេធុញម៉ែក្មេកម៉ែគេចេះអាម៉ែបកើតជូនគេស្រឡាញ់ដល់ម៉ែក្មេកគេស្អប់ដល់អញ្ចឹងគេញុះប្តីបងហ៎ប្របាក់ហ៎បងម៉ែបងឯងសម្លាប់ចោលហ្មងថាអញ្ចឹងដល់ប្តីនោះថាអីអូនសម្លាប់មិនម៉ែអ្នកមានគុណអឺមានគុណក៏មានប៉ុន្តែបងឯងម៉ែបងឯងដូចម៉ែខ្ញុំហ្នឹងគេចង់ថាអញ្ចឹងម៉ែបងឯងញ៉ៃអូប្របាក់បាយទឹកនំចំណីជូនកាលបរិយាញ៉ៃបងឯងមិនដឹងឲ្យខ្ញុំអានេះវេទនាចង់ងាប់សពគ្រប់បែបយ៉ាងប្របាក់មើលបងកើមកើសម្លាប់ចោលញុះប្តីអញ្ចឹងម្ដងពីរដង3ដងប្តីជឿតាមដល់ប្តីធម្មតាម៉ែចាស់ទាំងពីរនាក់គាត់ដេកក្រេពីរដាក់ជាប់គ្នា
ដល់អញ្ចឹងប្តីជឿតាមប្រពន្ធកូនអញ្ចឹងមិនថាកូនភាសាពិបាកទុកចិត្តខ្ញុំកូនភាសាបបាណាក្រៅតែពីឡុងចាន់ថាកុំទុកចិត្តខ្ញុំឡុងចាន់ថាបើបានធ្វើកូនភាសាសំណាងអូម៉ែខ្ញុំគិតម៉ែអូសងខាងមកនិយាយទៅបើគាត់ថាសឹកទៅមិនដឹងរស់ស៊ីស្អីឯងជាអទេសជាអសូរនោះសឹកទៅមិនដឹងរស់ស៊ីស្អីដែរវេទនាបងឃើញទេដល់អញ្ចឹងទៅមានអីជឿតាមប្រពន្ធដល់រួចហើយប្តីនោះប្រាប់ឥឡូវអចេះម៉ែអូនឯងដេកក្រេខាងណាម៉ែបងដេកក្រេខាងណាម៉ែបងឯងយើងមើលចេះទៅម៉ែបងឯងខាងឆ្វេងម៉ែខ្ញុំខាងស្ដាំឥឡូវអចេះអូនឯងយកអាកណាត់លឿងលឿងទៅចងក្រេម៉ែបងចាំប្រលប់ម៉ោងប្រហែល4យើងសែងគាត់ទម្លាក់តលេក្រោយផ្ទះឲ្យខ្លាក់ឆ្លាមកពើស៊ីហ្មងហើយក្នុងរឿងហ្នឹងគេនិយាយថាក្រោយផ្ទះហ្នឹងមានតលេមួយធំមានឆ្លាមមានកពើទៀតដល់តែពេលអាប្រពន្ធដេកលក់ប្តីឯនោះវាលួចសាយអាកណាត់លឿងពីក្រេម៉ែវិញមកចងក្រេម៉ែប្រពន្ធដល់តែពេលអូនអូនដល់ម៉ោងសែងចាស់ហ្នឹងទម្លាក់អេប្តីវាឆ្លាតកន្លែងហ្នឹងតិចដែរញោមដល់តែពេលសែងទម្លាក់រុះសែងទម្លាក់ប្រាវកពើឆ្លាមស៊ីអស់ទៅដល់តែព្រឹកព្រលឹមឡើងនាងប្រពន្ធទៅជុំអាមិនចងក្រេកែក្រេម៉ែបងអើមិនមកងប់ម៉ែខ្ញុំបានប្តីថាបងណាទៅដឹងបើទៅងោះគ្នាអូនឯងដឹងបើទៅណាល់គ្នាហ្នឹងវាអត់សុកចិត្តទេអត់សុកចិត្តទេត្រូវសម្លាប់ទាំងពីរមកបានសុកចិត្តគាត់ថាបើម៉ែគេស្លាប់ហើយម៉ែបងឯងក៏ស្លាប់ដែរនេះវាអញ្ចឹងទេខ្ញុំដល់ឡើងអញ្ចឹងទៅស្រាប់ប្តីគេឲ្យយកបាល់ទៀតថាឥឡូវអត់ចេះបើយើងសែងគាត់ទម្លាក់ទឹកអដែលខ្លាចគេសង្ស័យខ្លាចអ្នកភូមិសង្ស័យឥឡូវសែងគាត់យកទៅដុតក្នុងព្រីភ្នំម្ដងមានអីញោមម៉ោងប្រហែល4អោចាស់ហើយអាយុ8ទៅហើយមានកម្លាំងបលាំងឯណានៅដឹងដូចគេតែតម្លាក់ទៅភ្លឹបដាក់ភួយដាក់អីគ្រប់ដប់ហងម៉ែទៅហើយគេសែងប្រុយទៅញោមដល់អាសែងទៅដល់អាកន្លែងនោះគេដាក់កោសដាក់អីហើយស្រែកក្រោមខេហ្នឹងឲ្យតានេះដាក់គួរដុតយកបណ្ដោយដល់ទៅពេលហើយសាប្រអាប្តីហ្នឹងភ្លេចដាក់ដីភ្លើងទៅភ្លេចដាក់ដីកេះទៅសាដាញ់ប្រពន្ធអត់យកចុះមេងតាន់ភ្លឺផងអូនទៅយកដីកេះហេអត់ហ៊ានទៅខ្លាចខ្មោចលោកហេទៅយកម្លេះអត់ទៅខ្លាចខ្មោចលោកបើចឹងទៅទាំងពីរនេះដល់ទៅទាំងពីរនេះអត់ផ្លូវវាឆ្ងាយដែរគ្រាន់តែទៅចឹងទៅម៉ែនោះមើលទៅញោមទៅទឹកសើមភ្ញាក់ឡើងអូអញនៅឯណាជិះអញដល់អឺតមើលក្រោមគ្នាចុះមិនស្អីអស់ចឹងអូកូនក៏យកអញមកដុតក៏យកអញមកដុតទាំងរស់មានអីញោមយាយនឹងដឹងខ្លួនដល់យាយនឹងដឹងខ្លួនដល់យាយនឹងដឹងខ្លួនញាតញោមហើយស្រាប់តែគាត់បើកភួយឡើងទៅគាត់យកអាប្រពេងាប់នៅក្បែរហ្នឹងដាក់ហ្នឹងទៅគ្របភួយពីលើទៅអាកូននោះគាត់ថាអឺអាហ្នឹងម៉ែហើយគេបានមើលឃើញសងំគេថាម៉ែបើថាយើងប៉ះខ្លាចគាត់ខ្លាចក្រៃគាត់ញាក់តាមពិតម៉ែហ្នឹងដាក់អាសពប្រពេខ្មោចប្រពេនៅហ្នឹងហើយគ្របកណាត់ហើយគាត់ក៏ដើរទៅបាត់ទៅមានទៅផ្ទះទេខ្លាចគេចាប់ដុំដងទៀតដល់អញ្ចឹងទៅកូននោះគាត់ថាអាហ្នឹងម៉ែហើយគេស្មានថាម៉ែហើយគេដាក់សាំងដាក់អីដុតឆេះខ្ទេចជាខ្ទេចបាត់ទៅបើតាមពិតម៉ែឡើងបាត់ហើយម៉ែនោះដើរទៅម៉ែញោមម៉ែដើរទៅឃើញរូងមួយឃើញអាចោវាលួចទ្រព្យសម្បត្តិអ្នកស្រុកឯណាបានមាសបានប្រាក់មកបង្វេចសពបានអាមាសប្រាក់ហ្នឹងនឹកដល់កូនដឹកដល់កូនថាអឺកូនអញវាកំពុងអក្រផងបើសិនជាបានមាសមកងវិចប្រាក់មកងវិចដឹងវាល្អយ៉ាងណាទេញោមណែញាតញោមគិតមើលកូនគេយកទៅដុតប៉ុណ្ណឹងហើយនៅឆ្លៀតអាណិតកូនទៀតអ្នកចាត់ម៉ែចាត់អូអញ្ចឹងញាតញោមគិតមើលដល់ពេលអញ្ចឹងទៅសាប់ពេល
ព្រឹករៀងស្រាងស្រាងច្បាស់បន្តិចបន្តិចនិយាយនឹងថាធ្វើដំណើរទៅផ្ទះណាព្រោះនឹកតានឹកឃើញថាតាបានមាសប៉ុណ្ណេះកូនដឹងវាអហើយដល់ទៅពេលហើយអីហើយញាតិញោមអាចោនឹងដល់ទៅពេលអង្កលវាលួចអ្នកស្រុកវាដាក់ទាំងយប់ដល់ពេលរៀងភ្លឺច្បាស់បន្តិចវាថាវាចាំមកយោដល់មកយោឃើញយាយនឹងអង្គុយហ្នឹងឃើញយាយនឹងនៅក្នុងហ្នឹងអាសាបចោគេថាសង្ស័យអាព្រៃ3សាច់ហ្មងមិនសួរដល់តែព្រៃ3សាច់បើមិនខ្មោចព្រៃ3សាច់គឺយាក់ហ្មងដល់អញ្ចឹងគេទៅហៅគ្រូលោកគ្រូលោកគ្រូជួយពាត់សិមាបន្តិចព្រោះនៅកន្លែងមាសប្រាក់ខ្ញុំទុកនៅហ្នឹងសាប់មានព្រៃ3សាច់មានអីនៅហ្នឹងសាប់តែគ្រូគេថាមុខងាររបស់គេគេថាឲ្យប៉ះព្រៃ3សាច់ដល់ត្រូវមាត់គេសូតតាំងពីផ្ទះមកមាត់អីអូយអីអូយអីអូយមកមកស្អីខ្លះនេះដល់មកលោសូតផ្លុំសូតផ្លុំឲ្យពាត់ជាប់ដល់ពាត់ជាប់សាប់តែគ្រូនឹងថាមែនខ្មោចព្រៃ3សាច់ហើយដល់យាក់មកព្រោះផ្សុកបើពាត់ជាប់សោះសាប់តែយាយនឹងថាអញមែនយាក់ទេហើយអញក៏មែនខ្មោចដែរអញនោះទេមកចូលមកចែកមាសគ្នាបើមិនអាចតែមកហើយកុំឲ្យវាបែកការណាយាយនឹងថាអញ្ចឹងមកចូលមកចែកមាសគ្នាអត់ទេយាយឯងដល់ខ្មោចព្រៃ3សាច់បើព្រៃ3សាច់យាក់មកដល់យាយនឹងថាអញមនុស្សទេណាឥឡូវបើមិនជឿលៀនដាដាក់មាត់អញមើលអាគ្រូនឹងលៀនដាដាក់មាត់យាយនឹងយាយនឹងខំជាប់ដាគាត់ជាប់អាយាយនឹងដល់ថ្មិញពីសងខាងដល់ខំដាអាគ្រូនោះទៅដមួមរួចអាគ្រូក៏ថាអូយមែនខ្មោចព្រៃបិសាចតងយាក់យាក់ពាន់ជាប់មែនឯងរត់បាត់ជើងសប្រុងខ្ញុំសាប់អាចោនោះថាប្រហែលគ្រូផងនៅរត់ជាប់តម្រាំអញអានោះដាក់ម៉ាស៊ីនកាយរត់បាស់ដីដូចគ្នាញាតិញោមយាយនោះបានមាសម៉ាក់ប្រាក់ម៉ាំងវិចដើរទៅរកកូនសាប់កូនសុកកូនភាសាស្រីគេឃើញយាយនឹងកាន់មាសទៅគេរត់ទៅទទួលគេថាម៉ែអាយម៉ែម៉ែឯងមកពីណាម៉ែបាត់យូរមកម៉េះម៉ែណែវាចេះញាតិញោមគាត់មកហ្នឹងឃើញមាសឃើញមាសម៉ែកាន់ទៅម៉ែឯងបាត់ទៅឯណាម៉ែអើយម៉ែអញមានទៅឯណាអញទៅក្នុងព្រៃហ្នឹងហើយឃើញមាសឃើញប្រាក់ម៉ាំងវិចហ្នឹងអូនិយាយចឹងម៉ែឯងក្រែងខ្ញុំពីអ្នកប្តីខ្ញុំដុតម៉ែឯងអូឃើញទេណែខ្ញុំយកម៉ែឯងទៅដុតចឹងបានម៉ែឯងបានមាសបានប្រាក់ហ្នឹងនឹងម៉ែឯងចាស់ផងខ្ញុំដុតហើយកើបបានប៉ុណ្ណឹងបើខ្ញុំក្មេងវិញម៉ែឯងដុតខ្ញុំម្ដងខ្ញុំមិនដឹងកើបដឹងតែកើបបានច្រើនជាងម៉ែឯងហ្មងអាហ្នឹងគេថាមាសប្រាក់ហ្នឹងបានដោយសារគេយកម៉ែហ្នឹងទៅដុតហើយម៉ែហ្នឹងកើបយកមកហើយគេថាម៉ែដុតខ្ញុំម្ដងព្រោះខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងណែគេថាអញ្ចឹងហើយយាយនឹងថាអញដុតទេព្រោះគាត់ខឹងដែរយកគាត់ទៅដុតប៉ុនមានបានដុតណាគាត់ដឹងភ្លូខ្លួនតនគាត់ដើរទៅបាត់ទៅបានមាសម៉ាំងវិចហ្នឹងគេថាបានមាសប្រាក់ហ្នឹងស្មានថាយាយនឹងមិនបានមកពីណាទេប្រហែលបានមកពីកន្លែងគេដុតហ្នឹងហ្មងគេថាអញ្ចឹងដុតគាត់ស្លាប់ហើយបានតកើបយកមករស់វិញដល់អញ្ចឹងគេបិចេះម៉ែឯងដុតខ្ញុំម្ដងខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងទៀតដល់ម៉ែថាអញដុតហើយអញ្ចឹងឲ្យប្តីខ្ញុំដុតមានអីឲ្យប្តីដុតញោមម៉ែប្តីអត់ដឹងដែរវាល្ងងដែរគោអស់ឲ្យដុតប្រពន្ធងាប់ធ្លាក់នរោទល់ថ្ងៃហ្នឹងអត់តឡើងមកផងហើយអាប្តីនោះមិនឆាតិទ្ធិកំណត់យល់អក្រក់ជាមួយប្រពន្ធដែរញោមម៉ែធ្លាក់នរោទៅដូចគ្នាតើទាំងពីរនាក់ហ្នឹងមិនតឡើងមកទេចឹងបានថាហ្នឹងហើយដោយសារតែតោស្រឡាញ់ប្រពន្ធភ្លេចម៉ែភ្លេចឪចឹងបានថាស្រឡាញ់ប្រពន្ធស្រឡាញ់អីហ្នឹងស្រឡាញ់ឲ្យស្មើប្តីប្រពន្ធហ្នឹងគឺថាស្រឡាញ់ឲ្យស្មើម៉ែឪហ្នឹងហើយម៉ែឪក៏ស្រឡាញ់កូនឲ្យស្មើគ្នាដែរញាតិញោមណាដោយបច្ច័យទាំងឡាយ4នេះយើងធ្វើពេលនេះគឺដំកំដំកើងគាត់ឲ្យខ្ពស់មុខខ្ពស់មាត់នៅក្នុងភូមិស្រុកចឹងណាញាតិញោមតែដល់ទៅពេលហើយពីបន់នោះមិនយើងមិនគិតកត់ទៀតទេនៅតែគិតដដែលរដូវបន់សន់ទៀនមានភ្ជុំបន់ដាក់បន់កឋិនចូលឆ្នាំអីចឹងឯណាដល់ពេលដល់ពលាដល់រដូវកាលដល់អីហ្នឹងគឺតែងតែមកចូលរួម
តែងតែមកជូនលុយជូនកាក់ម៉ែអ៊ូយនិចនឹងសូមឲ្យញាតិញោមទាំងអស់ធ្វើសេចក្តីល្អជាមួយគាត់រហូតចឹងទៅតាន់គាត់នៅមានជីវិតញាតិញោមសូមអនុមោទនា